ពេលអរគុណជួយដោនដោនបានមកសូមជ្រាបសួរលោកគ្រូថោជ្រាបសួរធម្មញាទាំងអស់គ្នាបាទជម្រាបសួរណាមេអញ្ចឹងបានតាតងនឹងសិស្សសតិប្បដ្ឋានយើងនេះណានិយាយរួមទៅគេថាគួរតែចេះអីចេះមើលបីដកទាំងអស់កូនសិស្សលោកគ្រូណាដែលថាអត់ចេះមើលបីដកអត់គួរនិយាយចឹងចោះហ្នឹងណាអត់ចេះមើលអត់គូទេព្រោះហេតុអីព្រោះយើងគ្រប់គ្នានឹងរៀនពុទ្ធដីកាព្រះអថកថាទាំងអស់ហើយបើយើងអត់ចេះមើលបីដអថកថាឲ្យយើងទៅមើលធម៌អីអញ្ចឹងណាយល់អត់តែមើលនៅក្នុងសភៅគរិយវិសធម៌លោកគ្រូដូបច្ចេកទេសឲ្យញាតិធម៌យើងមើលខ្លួនឯងម្ដងហ្នឹងណាព្រោះអញ្ចឹងម្ដងមកចាំមើលសេះគេមិនមកដល់ចេះមកចឹងបានយើងព្យាយាមហ្នឹងណាតោះយើងបងអោនចិត្តទាំងអស់គ្នាជាបឋមខ្ញុំបការណាសូមនមស្ការដល់គុណព្រះរតនត្រ័យមានព្រះពុទ្ធរតនៈមួយព្រះធម្មរតនៈមួយព្រះសង្ឃរតនៈមួយដែលជារតនៈដ៏ប្រសើរគង់គួរលើលោកជាទីពឹងទីរលឹកស្មើដល់ជីវិតហើយក៏សូមនមស្ការដល់លោកម្ចាស់គ្រប់ព្រះអង្គនិងសូមគោរពជំរាបសួរដល់ញាតិធម៌ទាំងអស់ទាំងនៅក្នុងបន្ទប់ Zoom និងអ្នកទស្សនាតាមការ Live ក្នុងពេលនេះនិងពេលខាងក្រោយដោយសេចក្តីគោរពនិងដោយសេចក្តីរាប់អានចាងយើងនមស្ការថ្វាយបង្គំព្រះពុទ្ធដោយសង្ខេបរីកេរិយាអ្នកមាសការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភ័ក្រអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយយធរទាំងពួងដោយប្រប័យចំពោះព្រះអង្គដែលមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយអញ្ចឹងយើងសិក្សាមកដល់ចិត្តានុបស្សនាសតិប្បដ្ឋានទី3ហើយហើយថ្ងៃនេះចំណាយខាងដើមនឹងក៏ចង់លើកនៅធម្មីកថាហ្នឹងហើយណាតែតតោងនៅក្នុងពិធីបុណ្យអាសាឡហៈបូជាអញ្ចឹងក្នុងនាមយើងជាពុទ្ធបរិស័ទទាំងអស់ហ្នឹងណាគួរចេះដឹងនៅក្នុងពិធីបុណ្យហ្នឹងពិធីបុណ្យហ្នឹងធំពិធីបុណ្យនៅក្នុងសាសនាព្រះអង្គហ្នឹងធំធំមាន3ញាតិធម៌យើងទី1ហ្នឹងគឺតតោងនឹងវិសាខបូជាទី2ហ្នឹងគឺមេកបូជាទី3ហ្នឹងគឺអាសាឡហៈបូជាហ្នឹងឯង3ហ្នឹងធំជាងគេដល់យើងអត់ដឹងនៅក្នុងព្រះពុទ្ធសាសនាមានតែ3ហ្នឹងឯងធំជាងគេប៉ុន្តែមានរឿងតូចតូចមានទៀតហ្នឹងណាអញ្ចឹងបានក្នុងនាមយើងកូនចៅព្រះអង្គហើយយើងថាខ្ញុំបករណាសូមដល់នៅអីព្រះពុទ្ធរតនៈមួយព្រះធម្មរតនៈមួយព្រះសង្ឃ
តរតនៈមួយដែលជារតនៈដ៏ប្រសើរខ្ពង់ខ្ពស់លើលោកដល់ថ្ងៃខួបព្រះពុទ្ធយើងអត់ដឹងមែនអត់ចាញ់ថ្ងៃខួបកំណើតយើងហ្នឹងណាអូថ្ងៃខួបកំណើតចាំហ្នឹងណាថ្ងៃកំណើតរបស់ព្រះធម៌អត់ដឹងហើយថ្ងៃកំណើតរបស់ព្រះសង្ឃអត់ដឹងអញ្ចឹងចប់បាត់ហើយហ្នឹងចាញ់ថ្ងៃកំណើតយើងហ្នឹងនឹងធំធំនៅក្នុងពុទ្ធសាសនាហ្នឹងគឺរំលឹកនៅគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃ3បុណ្យហ្នឹងណាណាហ្នឹងដែលយើងគួរយល់ដឹងអញ្ចឹងបាននៅក្នុងបុណ្យអាសាឡហបូជានេះក៏ខ្ញុំសង្កេតមើលរាល់ឆ្នាំដែរហ្នឹងណាណានៅក្នុងអាសាឡហបូជានេះគឺមិនសូវមានការដែលមនុស្សនឹងអ៊ូអរអីទេហ្នឹងណាគឺមានភាពស្ងៀមស្ងាត់ព្រោះបុណ្យហ្នឹងប្រហែលជាគេមិនទាន់សូវដឹងច្រើននិយាយព្រះធម៌យើងហ្នឹងណាចាំមើលញាតិព្រះធម៌យើងបានចេះដឹងច្រើនទៅអាចជួយផ្សព្វផ្សាយគ្នាហើយអញ្ចឹងបុណ្យនៅក្នុងពុទ្ធសាសនាដែលធំហ្នឹងគឺបុណ្យមាឃបូជាមួយនៅថ្ងៃ15កើតខែមាឃយើងចាំប្រារព្ធនៅព្រឹត្តិការណ៍សំខាន់សំខាន់3ទី1ហ្នឹងគឺអីថ្ងៃដែលព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គប្រជុំភិក្ខុសង្ឃនៅវត្តវេលវ័នហ្នឹងណាហៅថាវត្តព្រៃឫស្សីញាតិព្រះធម៌យើងចាំមើលទៅខេត្តកណ្ដាលលោកគ្រូនាំទៅមើលវត្តព្រៃឫស្សីហ្នឹងហើយកន្លែងនោះសំដែងធម៌ហ្មងហ្នឹងហៅធម៌ណាដែលព្រះអង្គសំដែងនៅព្រៃឫស្សីដាក់ម្សោនៅព្រៃឫស្សីហ្នឹងហ្មងញាតិព្រះធម៌យើងទៅជុំគ្នានៅនោះចាំមើលបានទៅផ្ទះលោកគ្រូនាំទៅព្រៃឫស្សីហ្នឹងហើយមានវត្តមួយដែរថាពុទ្ធមណ្ឌលណាភូមិនៅស្រុកខ្មែរយើងណាកន្លែងហ្នឹងនឹងព្រះអង្គទៅប្រជុំភិក្ខុសង្ឃនៅក្នុងវត្តវេលវ័នវត្តព្រៃឫស្សីហ្នឹងប្រកបដោយអង្គ4ហៅថាចតុរង្គសន្និបាតនឹងបន្ទាប់ពីព្រះអង្គនឹងត្រាស់ដឹងបាន9ខែនៃព្រះធម៌យើងណានឹង1ព្រឹត្តិការណ៍ទី1ទី2ហ្នឹងគឺព្រះអង្គសំដែងនៅអាវាតបដិមាទី3ហ្នឹងគឺព្រះអង្គទ្រង់ឲ្យដាក់នៅបជន្នមាយុថាអំណះតទៅនៅសល់តែ3ខែទៀតព្រះអង្គនឹងបរិនិព្វានអញ្ចឹងព្រឹត្តិការណ៍3ហ្នឹងយើងគួរដឹងថាអូថ្ងៃហ្នឹងព្រះអង្គដាក់អាយុសង្ខារបរិនិព្វានបុណ្យពះតងនឹងមាឃបូជាហ្នឹងនឹងព្រះអង្គសំដែងបដិមោកនឹងបជន្នភិក្ខុសង្ឃហ្នឹងដោយចតុរង្គសន្និបាតហើយចតុរង្គហ្នឹងចាំយើងនៅក្នុងមាឃបូជានឹងចោះខ្ញុំបាទអាសាសំដែងរឿយរឿយហ្នឹងណានឹងគឺដើម្បីរំលឹកនៅគុណរបស់ព្រះធម៌គឺព្រះអង្គសំដែងនៅអីអាវាតបដិមាអញ្ចឹងយើងសាវកហ្នឹងគួរយល់ដឹងនៅបុណ្យហ្នឹងមួយដល់តាកតងនៅក្នុងបុណ្យវិសាខបូជានេះគឺមនុស្សច្រើនមែនតើអ៊ូអរណាស់ញាតិព្រះធម៌យើងគឺថ្ងៃ15កើតខែវិសាខប្រារព្ធនៅព្រឹត្តិការណ៍សំខាន់សំខាន់3ដែរហ្នឹងណាដោយបុណ្យមុនដែរទី1ថ្ងៃដែរព្រះពុទ្ធប្រសូតទី2ជាថ្ងៃដែលព្រះពុទ្ធនឹងត្រាស់ដឹងទី3ជាថ្ងៃដែលព្រះពុទ្ធនឹងបរិនិព្វានអញ្ចឹងនេះគឺទៅរំលឹកគុណព្រះពុទ្ធទាំងស្រុងតែម្ដងថ្ងៃហ្នឹងណាអញ្ចឹងមុនហ្នឹងមាឃបូជាគឺរំលឹកគុណព្រះធម៌ហ្នឹងណាដល់តកតងនឹងនៅថ្ងៃបុណ្យដែលយើងលើកនៅថ្ងៃនេះគឺអាសាឡហបូជាថ្ងៃបុណ្យអាសាឡហបូជានេះគឺរំលឹកនៅអីនៅខួបរបស់ព្រះសង្ឃវិញការកើតឡើងនៃសង្ឃរតនៈជាគម្រប់3
អញ្ចឹងថ្ងៃកំណើតហ្នឹងយើងដឹងហើយបុណ្យ3ធំធំហ្នឹងណាអញ្ចឹងថ្ងៃអាសាឡហបូជានេះថ្ងៃ15កើតខែអាសាឍប្រារព្ធនៅព្រឹត្តិការណ៍ហ្នឹងសំខាន់សំខាន់5ដែលយើងគួរយល់ដឹងមើលសាស្ក្រីតញាតិធម៌យើងហ្នឹងមើលតិចទៅហ្នឹងអីសុយអត់បានមើលហ្នឹងបាក់កតញាតិធម៌យើងហ្នឹងយ៉ាងយើងមើលតែហ្នឹងណាអញ្ចឹងថ្ងៃបុណ្យអាសាឡហបូជាហ្នឹងគឺថ្ងៃ15កើតខែអាសាឍប្រារព្ធព្រឹត្តិការណ៍សំខាន់សំខាន់5ហ្នឹងណាចឹងទី1ហ្នឹងគឺព្រឹត្តិការណ៍គឺព្រះអង្គហ្នឹងយាងមកបដិសន្ធិព្រះអង្គយាងចុះអំពីឋានទុសិតនេះដែលយើងស្ដាប់ការពីព្រះអង្គប្រសូតហ្នឹងគឺខ្ញុំបាទលើកតាំងពីព្រះអង្គចុះមកបដិសន្ធិអស់ញាតិធម៌យើងអញ្ចឹងយើងអាចទៅមើលនៅក្នុងខ្ញុំសម្ដែងនៅក្នុងវិសាខបូជាគឺមានហើយគឺព្រះអង្គខ្ញុំសម្ដែងរួមដល់ព្រះអង្គប្រសូតទៅទៀតហ្នឹងតាំងពីព្រះអង្គចុះមកយាងចុះពីឋានទុសិតឋានសួគ៌ជាន់ទី4ហ្នឹងព្រះអង្គពិចារណាមើលអីហ្នឹងណាក្រោមការអរតនីពីទេវតា10,000លោកធាតុអញ្ចឹង10,000លោកធាតុផែនដីយើងនឹងមួយហើយថាមួយលោកធាតុអញ្ចឹងទេវតា10,000លោកធាតុ10,000ផែនដីយន្តធម៌យើងមកអរតនីព្រះសម្មាសម្ពុទ្ធនៃយើងនឹងឲ្យចុះមកពីឋានទុសិតនឹងមកបដិសន្ធិនឹងថ្ងៃហ្នឹងយន្តធម៌យើងឲ្យយើងចុះមកបដិសន្ធិក្នុងលោកជាមនុស្សដើម្បីត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធក្នុងលោកអញ្ចឹងព្រឹត្តិការណ៍ថ្ងៃបុណ្យអាសាឍហបូជានឹងគឺថ្ងៃដែលព្រះអង្គនឹងគឺគេថាបដិសន្ធិហ្នឹងណាមកចាប់កំណើតនឹងនៅឋានមនុស្សយើងនឹងព្រឹត្តិការណ៍ទី1ហើយតកតងនឹងព្រឹត្តិការណ៍ទី2ដែលព្រឹត្តិការណ៍ទី2នឹងតកតងនឹងគេថាព្រះអង្គចេញទៅសាងភ្នំអញ្ចឹងព្រះអង្គចេញទៅសាងភ្នំនេះក៏ខ្ញុំបានសម្ដែងតកតងនៅក្នុងថ្ងៃព្រះអង្គគេថាត្រាស់ដឹងនឹងដែរញាតិធម៌យើងទៅមើលនៅក្នុងនឹងដែរអញ្ចឹងយើងគណិតគ្នាឯងនៅថ្ងៃដែលព្រះអង្គត្រាស់ដឹងហ្នឹងគឺយើងគេថាសម្ដែងពីព្រះអង្គហ្នឹងមិនមុនដំបូងមិនទៅបួសមិនអញ្ចឹងដោយសេះកណ្ដកអីហ្នឹងរហូតដល់ព្រះអង្គត្រាស់ដឹងហ្នឹងហ្នឹងក៏មានដែរហ្នឹងណាព្រឹត្តិការណ៍ពីរហ្នឹងដូចពេញដែរញាតិធម៌យើងអញ្ចឹងនៅពេលដែលព្រះអង្គយាងទៅសាងភ្នួនហ្នឹងគេថាយាងសាងអភិនិក្រមហ្នឹងណានិវាសនេះអភិនេសក្រមហ្នឹងណាគឺចេញបុស្សហ្នឹងឯងដោយមានសេះកន្តិកៈជាយានជំនិះអញ្ចឹងព្រះអង្គជិះសេះទៅហ្នឹងណាសេះហ្នឹងកើតមួយពេលព្រះអង្គកើតសេះហ្នឹងកើតដែរហ្នឹងណានឹងនាយឆាន់ឆាន់ជាអាមាត្យតោងកទុយសេះហ្នឹងទៅមួយនាវេលាកណ្ដាត្រៀតអញ្ចឹងទៅនឹងពេលកូនព្រះអង្គប្រសូតហ្នឹងគឺថ្ងៃហ្នឹងគឺព្រះអង្គចេញសាងភ្នោះហ្មងនេះតធរយើងជិះសេះកន្តកៈហ្នឹងសេះហ្នឹងអញ្ចឹងតកតងនឹងរបស់7យ៉ាងណាដែលកើតតនាព្រះអង្គហ្នឹងមាន7មានព្រះឆន្ទហ្នឹងឆន្ទមាត្រហ្នឹង1ដែរណាអញ្ចឹងបានអឺហ្នឹងកើតតនព្រះអង្គហ្នឹងហើយនាំព្រះអង្គចេញបួសហ្នឹងមិនថាដល់ពេលដែលព្រះអង្គតែងតាំងព្រះសារីបុត្រនិងព្រះមហាមុក្គលានជាអគ្គសាវកថាសុំតអញនេះឯងខំជូនព្រះអង្គទៅបួសយល់ទេ
គាត់ហ្នឹងគិតអញ្ចឹងហើយដល់ចុងក្រោយថាបើមិនបានមកខ្លួនហ្នឹងក៏សមគួរដល់អីនៅព្រះអាជ្ញាកោដីញាដបងយល់ទេហើយណានៅធ្លាក់ដល់ព្រះសារីបុត្រនិងព្រះមហាមុគ្គលានគាត់គិតអញ្ចឹងហ្នឹងគាត់កើតដល់ក្រោយមកព្រះអង្គបរិនិព្វានណាឆន្ទមាត្រហ្នឹងអត់ទាន់បានសម្រេចមគ្គផលព្រះអង្គដាក់ទណ្ឌកម្មឲ្យភិក្ខុទាំងអស់ឈប់និយាយហោហ្នឹងដាក់ទណ្ឌកម្មទៅដល់ក្រោយមកបានអត់ឲ្យនិយាយហោគាត់និយាយហោគេបានប៉ុន្តែអត់ឲ្យភិក្ខុដតៃនិយាយហោអញ្ចឹងឯកាបាទញាបធរយើងមែនអត់ដល់ក្រោយមកព្រះអានន្ទទៅជួបមួយព្រះអានន្ទឯព្រះអានន្ទសំដាយមួយព្រះឆន្ទៈហ្នឹងថាព្រះឆន្ទៈហ្នឹងនឹងអាចស្ដាប់ធម៌យល់អញ្ចឹងគាត់សប្បាយចិត្តដល់ស្ដាប់ធម៌ទៅក្រោយមកសម្រេចព្រះអរហន្តបានដែរអញ្ចឹងណាព្រះឆន្ទៈហ្នឹងគឺកើតមួយព្រះអង្គតនាគ្នាមួយព្រះអង្គនឹងនាងពំពាហ្នឹងដែលជាមហេសីព្រះអង្គក៏កើតមួយដែរសេះកណ្ណកៈហ្នឹងក៏កើតដែរហើយតកតងនឹងកំណត់ទ្រព្យដែលបើព្រះអង្គអត់បួសទៅជាស្ដេចចក្រពត្តិហ្នឹងក៏កើតពេលព្រះអង្គកើតហ្នឹងដែរនៅមានទីហ្នឹងណាដល់អញ្ចឹងទៅទៅនឹងពេលកូនកើតហ្នឹងនាងកណ្ដាអត្រាហ្នឹងនៅថ្ងៃពេញបរមីខែអាសាឍហ្នឹងថ្ងៃហ្នឹងញាតិធម៌យើងដែលហែហោមទៅដោយទេវតាហ្នឹងខាងមុខហ្នឹង12យោជន៍ញាតិធម៌យើងទេវតាពេលព្រះអង្គចេញបួសហ្នឹងណាទេវតាហ្នឹងហែហោមព្រះអង្គ12យោជន៍ខាងមុខខាងស្ដាំហ្នឹង12យោជន៍ខាងឆ្វេង12យោជន៍ខាងក្រោយ12យោជន៍អញ្ចឹងទេវតាមកច្រើនណាពេលព្រះអង្គចេញបួសហ្នឹងណាតែយើងមើលអត់ឃើញហ្នឹងណាទេវតាហ្នឹងមកច្រើនណាអញ្ចឹងបានថ្ងៃដែលព្រះអង្គសាងធ្នូហ្នឹងក៏យើងគួរយល់ដឹងដែរចំណុចហ្នឹងណាព្រឹត្តិការណ៍ហ្នឹងអញ្ចឹងដល់យើងសិក្សានៅក្នុងធម៌ព្រះអង្គទៅយើងយល់ថាតកតងនឹងហេតុអីនៅពេលដែលព្រះសម្មាសម្ពុទ្ធសាងចារចេញសាងភ្នោះហ្នឹងព្រះអង្គកាត់ព្រះសេរសានេះកាត់សក់ណាកាត់សក់ទៅព្រះអង្គបោះទៅខាងលើឲ្យព្រះអង្គអធិដ្ឋានថាបើសិនជាព្រះអង្គនឹងបានត្រាស់ដឹងជាពុទ្ធឲ្យសក់ហ្នឹងដែរទៅលើហ្នឹងណាហើយបើឧទ្ធរអត់បានត្រាស់ដឹងឲ្យសក់ហ្នឹងធ្លាក់ចុះក្រោមមកហ្នឹងណាព្រះអង្គអធិដ្ឋានអញ្ចឹងយល់ទេតាំងពីព្រះអង្គចេញបួសហ្នឹងអញ្ចឹងបានចំណុចហ្នឹងបានពេលខ្លះទៅយើងអត់បានសិក្សានៅចំណុចអស់ហ្នឹងហើយក៏គេថារឿងពូនភ្នំខ្សាច់ផ្ដាច់កម្ពីនេះញាតិធម៌យើងនេះតាកត់តាកតងនឹងរឿងហ្នឹងណាអញ្ចឹងបានការពីព្រះអង្គនឹងជាព្រះបរមពុទ្ធិស័ទមានបញ្ញុន29ឆ្នាំទ្រង់លះបង់អីគេថាស្ដេចចក្រពត្តិណាបើនៅតែ7ថ្ងៃទៀតទេបើព្រះអង្គចេញបួសស្ដេចចក្រពត្តិហ្នឹងណាសំទោសលោកគ្រូមាញ់គេតេមកដាច់ខ្ញុំកំពុងតែជក់កន្លែងលោកគ្រូថាមាន5នេះដែលនេះជាមួយព្រះសម្មាសម្ពុទ្ធគេតេមកដាច់គ្រូតែចាំតិចទៀតចាំឲ្យសួរហ្នឹងមានសេះហើយនឹងអាមាត្យហ្នឹងគណៈនិយាយទៅមានកែថា7កែតួនព្រះអង្គមាន7ហ្នឹងណាចាំតិចទៀតលោកគ្រូនិយាយកន្លែងនេះតិចសិនហ្នឹងណាចាំញ៉ាំតិចទៀតតាមសួរហ្នឹងសួរហ្នឹងលោកគ្រូបាល់ហើយហ្នឹងបៃតងហើយហ្នឹងអញ្ចឹងបាននៅក្នុងចំណុចនេះដែលព្រះអង្គនឹងកែថាព្រះអង្គមិនអាល័យទេហ្នឹងណាមិនអាល័យតេតងនឹងព្រះអង្គខ្ពុលមកវត្តហើយ
ហើយព្រះអង្គចេញបួសហ្នឹងនៅថ្ងៃ15កើតខែអាសាឍហ្នឹងក្នុងពេលរាត្រីហ្នឹងនៅមាត់ស្ទឹងអណោជាកអណោមាតាមលំដាប់អញ្ចឹងទៅដោយសារនេះដែលព្រះអង្គចេញទៅជាមួយនឹងព្រះឆន្ទមារហ្នឹងមួយសេះកណ្ដកៈហ្នឹងណាព្រះបរមពោធិសត្វទ្រង់កាត់ហ្នឹងគេថាព្រះមូលីហ្នឹងគឺភ្នួងសក់ដោយព្រះខ័នហ្នឹងដ៏មុតអញ្ចឹងទៅព្រះអង្គអធិដ្ឋានហ្នឹងណាព្រះអង្គអធិដ្ឋានបើយើងនឹងបានជាព្រះពុទ្ធភ្នួងសក់នេះចូលឋិតនៅក្នុងអាកាសបើមិនបានត្រាស់ដឹងជាព្រះពុទ្ធទេក៏ចូលធ្លាក់ចុះលើផែនដីហើយទ្រង់គ្រវីទៅក្នុងអាកាសបាទព្រះចូលចូឡាមនីនោះទៅលើប្រមាណ1យោជន៍ហើយក៏ឋិតនៅក្នុងអាកាសអញ្ចឹងថ្ងៃហ្នឹងណាពេលព្រះអង្គកាត់ភ្នួងសក់នឹងបោះឡើងលើសកៈទេវរាជហ្នឹងលោកជ្រាបនេះបទយើងលោកជ្រាបក៏លោកយោឲ្យមកយោហ្នឹងអញ្ចឹងលំដាប់នោះស្ដេចសកៈទេវរាជហ្នឹងទ្រង់ត្រួតមើលដោយភ្នែកជាទិព្វទ្រង់ទទួលបាច់ព្រះចូឡាមនីនោះដោយកោតរតនៈទំហំ1យោជន៍មកទទួលភ្នួងសក់ព្រះអង្គហ្នឹងដោយកោតទំហំ16គីឡូដីនេះបាទថ្វាយយើងមកទទួលសក់ព្រះអង្គណាហើយទ្រង់ស្ថាបនាព្រះចូឡាមនីចេតិយសម្រេចដោយរតនៈ7ប្រការទំហំ3យោជន៍ហ្នឹងណាទុកក្នុងភពតាវត្តិអញ្ចឹងភ្នួងសក់ព្រះអង្គរាល់ថ្ងៃហ្នឹងគឺនៅឋានតាវត្តិតែព្រះអង្គកាត់ហ្នឹងគឺសកៈហ្នឹងយកកោតមាសញ៉ែបធរយើងមកយកយកមកទទួល6 10គីឡូដីយកមកទទួលសក់ព្រះអង្គយកទៅដាក់ឥឡូវនៅដល់សប្តាហ៍ថ្ងៃហ្នឹងដោយដែលលោកពោទុកថាព្រះអង្គជាបុគ្គលដ៏ប្រសើរទ្រង់កាត់ព្រះមូលីភ្នួងសក់ដែលអប់ដោយគ្រឿងក្រអូបយ៉ាងល្អទ្រង់ក្រវីឡើងកាន់អាកាសស្ដេចវេសវៈសហស្នេហ៍មានភ្នែក1000ទ្រង់យកប្រអប់មាសយ៉ាងល្អទទួលទុកដោយព្រះកេសាព្រះសិរសាអញ្ចឹងមានន័យថាសកទេវរាជញាបធរយើងមើលមកលោកយើងម្ដងដឹងរឿង1000លោកមានភ្នែក1000មើលមកលោកម្ដងដឹងរឿង1000ហ្នឹងហ្មងដឹងថាព្រះអង្គកាត់ព្រះកេសាអញ្ចឹងលោកមកយកហ្នឹងណាព្រោះហេតុនោះកន្លែងហ្នឹងបានពុទ្ធបរិស័ទហ្នឹងប្រសងឯហ្នឹងឧបាសកឧបាសិកាហ្នឹងលោកមានសេចក្តីជ្រះថ្លារលឹកដល់ព្រះចូឡាមនីចេតិយញាតិធម៌យើងណាក្នុងឋានតោកតឹងដែលតម្កល់នៅភ្នួងសក់ព្រះអង្គហ្នឹងដែរគេធ្វើអីគេថាពូនភ្នំខ្សាច់ញាតិធម៌យើងដល់ឥឡូវទៅជាពូនភ្នំខ្សាច់ផ្ដាច់កម្ពីលោកពូជាលីតាមការពិតគេធ្វើនឹងតំណាងព្រះចូលគេថាព្រះចូឡាមនីចេតិយនៅឋានតោកតឹងដែលដាក់ភ្នួងសក់ព្រះអង្គទេនឹងព្រះចង្កូមកាយរបស់ព្រះពុទ្ធជាម្ចាស់ហើយក៏គេពូនភ្នំខ្សាច់អធិដ្ឋានជាព្រះចូឡាមនីចេតិយឧទ្ទិសដល់ព្រះចូឡាមនីចេតិយក្នុងឋានតោកតឹងដើម្បីគោរពបូជាដោយសេចក្តីជ្រះថ្លានៃចិត្តទេដល់យើងទៅពូនភ្នំខ្សាច់ប្រចាំពីអញ្ញបធរយើងអានឹងទោសនៃការអត់សិក្សាណាណាអញ្ចឹងបានសួរឲ្យគេពូនភ្នំខ្សាច់ហ្នឹងគេរំលឹកអីញាតិធម៌យើងប្រាប់កូនប្រាប់ចៅណាគឺគេរំលឹកហ្នឹងគឺនៅព្រះចូឡាមនីចេតិយ
ដែលតម្កល់ព្រះហើយគេថាភ្នួងសក់ព្រះអង្គនេះដែលព្រះអង្គកាត់សាងភ្នួងហ្នឹងនឹងជាព្រះចង្កូមកាយមួយដែរហ្នឹងណាព្រះចង្កូមកាយហ្នឹងគឺចង្កូមកាយនៅខាងស្ដាំខាងលើដែលប្រទេសស្ថាននៅថៅឋានតាវត្តឹងហ្នឹងក៏តម្កល់នៅកន្លែងហ្នឹងមួយគ្នាដែរនៅក្នុងព្រះចូលឡាមនីចៃដីហ្នឹងដែរចង្កូមកាយព្រះអង្គណានិងព្រះកេសានឹងនួងសពព្រះអង្គហ្នឹងហើយនឹងមកុដព្រះអង្គទៀតហ្នឹងណាក៏មាននៅឋានតាវត្តឹងហ្នឹងដែរនៅសពថ្ងៃហ្នឹងពួកអីចង្កូមកាយហ្នឹងដោយសារតែទោណព្រាមហ្នឹងការកំពុងចែកព្រះសារីរិកធាតុហ្នឹងណាគាត់យកមកដាក់ក្នុងសក់គាត់ដល់សកទេវរាជជាស្ដេចទេវតានឹងលោកពិចារណាហេតុអីបាត់ជាកូនកាយមួយអញ្ចឹងបាត់ជាកូនកាយខាងស្ដាំនឹងមួយរបស់ព្រះដ៏មានពុទ្ធភាពដែលជាបច្ច័យនៃការត្រាស់រឿងសច្ច4ហ្នឹងណាលោកដើម្បីកាត់សេចក្តីសង្ស័យនៅកន្លែងហ្នឹងក៏លោកពិចារណាមើលហ្នឹងទេវតាព្រហ្មអីហ្នឹងឃើញតូតឃើញថាមាននៅក្នុងព្រាហ្មណ៍ព្រាហ្មណ៍នឹងយកដាក់ក្នុងសក់អញ្ចឹងទ្រង់ត្រិះរិះមិនឯងសំបីតែព្រាហ្មណ៍ក៏មិនអាចឲ្យធ្វើសក្ការៈបូជាដល់សមគួរដល់ព្រះចង្កូមកាយនឹងបានដែរអញ្ចឹងបានសក្កទេវរាជទៅហ្មងយេបធរយើងទៅយកព្រះចង្កូមកាយនឹងយកមកហ្នឹងណាយកមកដាក់នៅក្នុងប្រអប់មីសអីហ្នឹងយើងមើលហើយដាក់នៅកន្លែងព្រះចូឡាមនីចែកដីនៅឋានតាវតឹងមួយគ្នាដល់ពេលចែកតោណព្រាមនឹងហោចកូមកាយក៏ឃើញក៏ឃើញថានរណាលួចរបស់ខ្ញុំដែរហ្នឹងណាបាទខ្លួនឯងយកមកដាក់កន្លែងហ្នឹងដែរអញ្ចឹងបានព្រះសារីរិកធាតុញាតិបត្រយើងព្រះសារីរិកធាតុទាំងអស់តាក់ទងនរណាយកទៅក៏មិនឈ្មោះថាដាច់អត្តនេទានដែរអត់លួចទេរូបព្រះក៏ដូចគ្នាគេយកទៅក៏ឈ្មោះថាអត់ដាច់អត្តនេទានដែរហ្នឹងណាតែចាំកន្លែងហ្នឹងអញ្ចឹងបានសុំបេសកទេវរាជាសោតាបនៈបុគ្គលលោកយកទៅក៏អត់ដាច់ដែរណាក៏គួរយល់ដឹងដែរអញ្ចឹងបានទាញមកវិញដែលព្រះអង្គសាងភ្នួងហ្នឹងកាត់ភ្នួងសក់ហ្នឹងក៏តម្កល់នៅឯកន្លែងព្រះចូឡាមនីចែកដីហ្នឹងរួមទាំងព្រះចង្កូមកាយព្រះអង្គបញ្ញាបធរទៅតាមតើក៏ទាំងកុំភ្លេចទៅនងផងកុំទៅរួមទៅច្រៀងទៅថ្វាយបង្គំព្រះសារីរិកធាតុព្រះអង្គផងដឹងពីឋានមនុស្សយ៉ាងហើយហ្នឹងណាយើងមើលកន្លែងហ្នឹងដាក់ហ្នឹងមកយោញាបធរយើងកន្លែងទីតាំង3យោហ្នឹងណានៅឋានតើក៏ទាំងដល់សប្តាហ៍ថ្ងៃហ្នឹងគេបូជាទេវតាហ្នឹងហើយពួនភ្នំខ្សាច់ផ្ដាច់កម្ពីហ្នឹងគេមិនដូចយើងទេគេធ្វើអាហ្នឹងឧបកិច្ចហ្នឹងដើម្បីនោះបូជានៅកន្លែងឋានតើក៏ទាំងហ្នឹងទេតែយើងអត់សិក្សាញាបធរយើងអាហ្នឹងទុះអត់សិក្សាអញ្ចឹងរឿងព្រឹត្តិការណ៍ទី2ហ្នឹងគឺបែបហ្នឹងវាធ្វើយើងដល់ទី3ទ្រង់សំដែងធម្មចក្រកប្បវត្តនសូត្រហ្នឹងគឺធម្មចក្រហ្នឹងគឺអរិយសច្ចធម៌4ហ្នឹងធម្មទេសនាតបងហ្នឹងដល់មនុស្សនិងទេវតាព្រមទាំង10,000ចក្រវាលហ្នឹងគឺព្រះអង្គសំដែងហ្នឹង10,000ចក្រវាលហ្នឹងមកស្ដាប់ទាំងអស់ព្រមហ្នឹងសម្រេចធម៌ហ្នឹងលើកដំបូងហ្នឹងមានប្រមាណ18កោដមកកោដ10លាន8 10កោដចរគូសំ18 10លានមកកោត10លាន180លានញាបធរយើងថ្ងៃហ្នឹងញាបធរយើងទេវតារាប់មិនអស់និយាយពីទេវតាវិញរាប់អត់អស់ទេហ្នឹងនិយាយតែព្រហ្មឯណាញាបធរយើង
យើងមើល180លានទេវតារាប់អត់បានទេចំណែកមនុស្សបានសម្រេចធម៌ម្នាក់គឺព្រះអញ្ញាកោឌយៈញាណធម៌យើងឃើញដោយម្តេចឃើញយ៉ាងកញ្ចេសមុទយធម្មសពន្តំនិរោធធម្មន្តេដែលយើងនៃនឹងក៏យើងបានស្ដាប់នៅក្នុងវេទនានុបស្សនាសតិប្បដ្ឋានពឺស្ដាហើយមិនចឹងហ៎អមចៈយើងថ្ងៃមុនហ៎បងប្រវេលចៈអូអញ្ចឹងដូចវាសពគ្រប់ដែរហ្នឹងញាណធម៌យើងអញ្ចឹងទៅរកអានោះវិញមិនដឹងដឹងព្រឹត្តិការណ៍ហ្នឹងឃើញយើងរៀនទៅដឹងរឿងព្រះអង្គហ្នឹងសិតតែច្បាស់ច្បាស់ហ្មងអត់មានសមាសម័យគិតថាតាមសភៅនេះសភៅនោះហ្នឹងណាអត់ទេហើយតទៅនឹងព្រឹត្តិការណ៍ទី4ព្រឹត្តិការណ៍ទី4ហ្នឹងព្រះអង្គសម្ដែងយមកៈបដិហាហ្នឹងណាសម្ដែងយមកៈបដិហាហ្នឹងប្រក្រាបពួកនិក្រុណដេរថៃនេះអញ្ចឹងជាបដិហាគូគូហ្នឹងណាយមកៈយមកៈហ្នឹងគឺគូគូធัวគូគូណាអញ្ចឹងព្រះអង្គសម្ដែងបដិហាហ្នឹងគូគូដូចភ្នែកខាងឆ្វេងចេញទឹកភ្នែកខាងស្ដាំចេញភ្លើងអញ្ចើមខាងឆ្វេងចេញទឹកអញ្ចើមខាងស្ដាំចេញភ្លើងហ្នឹងណាដល់អញ្ចើមខាងនេះចេញភ្លើងខាងនេះចេញទឹកម្ដងអញ្ចឹងហើយចេញនឹងចេញតាគ្នាទៀតអត់ចេញមុនក្រោយញាតិធម៌យើងយើងគាត់គិតទៅក៏អស្ចារ្យដែរព្រះសាស្តាដែរយើងដើម្បីបង្ក្រាបពួកអន្តេរថៃហ្នឹងជាបដិហាដែលមានតែមួយដងគត់ក្នុងសាសនារបស់ព្រះពុទ្ធមួយអង្គមួយអង្គអញ្ចឹងព្រះពុទ្ធមួយអង្គមួយអង្គគឺសម្ដែងយមកៈបដិហាទាំងអស់គឺធ្វើតែម្ដងហើយហើយបដិហានេះដោយព្រះអង្គជាព្រះសាស្តាផ្ទាល់រាល់ព្រះពុទ្ធគ្រប់គ្រប់អង្គហ្នឹងធ្វើយមកៈបដិហានេះនៅថ្ងៃពេញបារមីខែអាសាឍហ្នឹងដែរថ្ងៃហ្នឹងយមកៈបដិហានេះជាវិស័យរបស់ព្រះសម្មាសម្ពុទ្ធមិនមែនវិស័យរបស់សាវកទេទីទៀតយើងស្ដាប់សូត្រហ្នឹងសាវកសូមធ្វើដែរណាសូមបីព្រះសារីបុត្រក៏អាចធ្វើបានដែរមានតែព្រះពុទ្ធទេមិនអាចធ្វើបានហើយតាកតងនឹងបុណ្យសាលហបូជាប្រារព្ធព្រឹត្តិការណ៍សំខាន់ទី5ហ្នឹងគឺថ្ងៃកំណើតព្រះសង្ឃសង្ឃរតនៈឧបតេឡើងលើលោករតនៈបានជាគម្រប់3នៅក្នុងថ្ងៃនេះហៅថាត្រៃរតនៈពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1អញ្ចឹងរតនៈមាន3ព្រោះព្រះអង្គតាន់កើតឡើងនៃសង្ឃហ្នឹងគឺព្រះអញ្ញាកោឌយៈហ្នឹងកើតឡើងជាសង្ឃមុនគេតបងហ្នឹងណាឧបតេហ្នឹងគឺកើតឡើងហ្នឹងណាហើយលើលោកដើម្បីប្រយោជន៍របស់សត្វលោកទូទៅក្នុងចំណោមបញ្ចវគិ5អង្គទាំង5អង្គដែលគង់ស្ដាប់ធម៌ហ្នឹងមានមួយអង្គហ្នឹងណាគឺព្រះអញ្ញាកោឌយៈហ្នឹងបានកៅភ្នែកឃើញធម៌ហ្នឹងគឺបានសោតាបត្តមគ្គសោតាបត្តផលក្លាយជាព្រះអរិយបុគ្គលហើយព្រះអង្គក៏ឲ្យជាអេហេភិក្ខុទៅហ្នឹងណាញាតិធម៌យើងហ្នឹងគឺថ្ងៃរំលឹកនៅគុណព្រះសង្ឃថ្ងៃហ្នឹងព្រះសង្ឃកើតឡើងវិញព្រះអញ្ញាកោឌយៈកើតឡើងមុនគេហ្នឹងណាអញ្ចឹងបានយើងក្នុងនាមយើងជាសាវកហ្នឹងគឺយល់ដឹងនៅក្នុងព្រឹត្តិការណ៍ទាំងអស់ហ្នឹងតិចគេសួរអត់ដឹងឥឡូវស្ដាប់សង្ខេបហ្នឹងល្មមដឹងណាមែនឬមិនមែនហើយលោកគ្រូសុំជូន3ដកហ្នឹងណាសុំជូន3ដកដោយលោកគ្រូបានផុសហើយហើយហ្នឹងណាតកតងនឹងព្រឹត្តិការណ៍ទាំងអស់ហ្នឹងមិញហ្នឹងមាន5តកតងនឹងព្រះអង្គចែកថាប្រសូតហ្នឹងមុនព្រះអង្គប្រសូតហ្នឹងគឺពូពីព្រះអង្គបដិសន្ធិហើយ
នឹងទៅមើលនៅក្នុងបិដកអត្ថកថាលេខ18អច្ឆរិយៈភូតធម្មៈសូទិ3ទំព័រ54ដល់99ហ្នឹងក៏លោកគ្រូសំដែងតាំងពីព្រះអង្គប្រសូតមកហើយព្រឹត្តិការណ៍ទី2ព្រះអង្គចេញទៅសាងផ្នួសហ្នឹងណាចេញទៅសាងផ្នួសហ្នឹងគឺនៅក្នុងបិដកអត្ថកថាលេខ14បាយាសិសូទិ6ហ្នឹងក៏យើងរៀនពីវិញ្ញាណទៅមើលលើហ្នឹងទំព័រ642ដល់648ហ្នឹងណាអញ្ចឹងយើងមើលលើហ្នឹងតិចគឺបាយាសិមួយព្រះកុមារកស្សបៈនេះដែលជាអេតតគៈថ្ងៃមុនណាដែលមានជាធម្មកថាដែលសម្ដែងធម៌ដល់វិចិត្រនេះមានកថាសម្ដែងដល់វិចិត្រហ្នឹងនឹងព្រោះហើយញាតិបត្រយើងទៅមើលរឿងវិញ្ញាណហ្នឹងហើយហើយព្រឹត្តិការណ៍ទី3ព្រះអង្គទ្រង់សម្ដែងនៅធម្មចក្រកប្បវត្តនសូត្រហ្នឹងគឺនៅក្នុងបិដកអត្ថកថាលេខ5ហ្នឹងណាធម្មចក្រកប្បវត្តនសូត្រទំព័រ49ដល់79ខ្ញុំផុសហើយយើងចាំមើលហ្នឹងហើយឬក៏មើលនៅក្នុងបិដកអត្ថកថាលេខ24ធម្មចក្រកប្បវត្តនសូត្រទី2វគ្គទី2ហ្នឹងគឺបឋមតថាគតសូត្រទី1ទំព័រ744ដល់755 17ហើយព្រះអង្គព្រឹត្តិការមួយទៀតគឺព្រះអង្គសម្ដែងធម្មចក្រហ្នឹងកើតឡើងនៃព្រះសង្ឃហើយមិនទៅណាទេហ្នឹងណាដល់ព្រឹត្តិការមួយទៀតគឺព្រះអង្គសម្ដែងយមកបដិហាហ្នឹងគឺនៅក្នុងបិដកអថកថាលេខ34ពុទ្ធវគ្គទី14រឿងយមកបដិហាទំព័រ62ដល់98អញ្ចឹងយើងយកមកមិនមែនយកពាក្យខ្ញុំមកនិយាយញ៉ែបើថយយើងមានទីអានច្បាស់លាស់ហ្នឹងណាអញ្ចឹងថ្ងៃហ្នឹងគឺព្រះអង្គកថាចេញវស្សាចេញវស្សាណាចេញវស្សាទៅព្រះអង្គទៅសម្ដែងយមកបដិហាហើយព្រះអង្គទៅចាំវស្សានៅឋានតាវតឹង3ខែចាំ3ខែក្រោយយើងសម្ដែងតាក់ទងនឹងបុណ្យនឹងទៀតព្រះអង្គចុះមកវិញបើកលោកទាំង3អាហ្នឹងថ្ងៃហ្នឹងយើងមកកណាត់ព្រះអង្គសម្ដែងយមកបដិហាហើយព្រះអង្គទៅចាំវស្សាសម្ដែងអភិធម្ម7កាពីនៅឋានតាវតឹងចាំពេលព្រះអង្គចុះមកវិញចាំយើង3ខែក្រោយទៀតស្ដាប់ទៀតញាតិបត្រយើងស្ដាប់ភាកបន្តដូចរឿងញ៉ាំញាតិបត្រយើងចាំស្ដាប់រឿងភាកបន្តហ្នឹង3ខែទៀតមិនបានភាកបន្តហ្នឹងណាហើយ3ខែទៀតយើងស្ដាប់ព្រះសិរីបុត្រនិព្វាននឹងព្រះមហាមុគលានយើងព្រះនិព្វានទៀតនៅក្នុងចំណុចហ្នឹងអញ្ចឹងបានដល់យើងសិក្សាជុំវិញទៅយើងកែថាម៉េចបានយល់នៅធម៌ព្រះអង្គហ្នឹងច្បាស់ច្បាស់ណាស់ញាតិបត្រយើងញាតិបត្រយើងចង់ចេះអា original ហ្នឹងលោកគ្រូសួរបាទចង់អត់យើងចង់បានអា original ហ្នឹងមែនចង់បានអាយញាតិបត្រយើងហើយដឹងអញ្ចឹងបានតាកតងដូចជាកែថាញាតិបត្រយើងលើកសួរហ្នឹងណាមញ្ញាបត្រយើងចង់សួរអីបន្តិចតាកតង7ហ្នឹងជាលោកគ្រូសំទោសមិញដល់ជក់ពេកភ្លេចច្បាប់ទលាប់បំពានច្បាប់លោកគ្រូសំទោសសួរចង់ដឹងថាលឺលោកគ្រូថាម៉េចអ្នកដែលកើតជាមួយព្រះអង្គប្រសូតមានប្រមាណនេះណាលោកគ្រូចាំតាអាម៉ាតហើយនឹងសេះបានប៉ុណ្ណឹងគេតេមកដាច់លោកគ្រូចាអរគុណលោកគ្រូសំកណ្ទណោសកពុៈកមិហ្នញឹងណាសេកណ្ណកៈហ្នឹងក៏កើតតនតនាងពំពីពំពីហ្នឹងក៏កើតតនដែរហ្នឹងណាអញ្ចឹងយើងទៅមើលហ្មងបិដកខ្លួនឯងហ្នឹងណា
បីដអត្ថកថាលេខ60ទំព័រ851ដល់852អញ្ចឹងអាហ្នឹងតើនៅក្នុងពិធីបុណ្យគេថាសាកបូជាថ្ងៃតេតងនឹងព្រះពុទ្ធណាអញ្ចឹងតេតងនឹងព្រះអង្គប្រសូតហ្នឹងមានអ្វីកើតរួមជាមួយព្រះអង្គនិយាយទៅពេលព្រះអង្គប្រសូតហ្នឹងមានសហជាតិ7យ៉ាងហ្នឹងកើតព្រមជាមួយព្រះអង្គទី1ព្រះហើយព្រះទេវីព្រះនាងពិម្ពាហ្នឹងជាមេដារបស់ព្រះរាហុលកើតនាមួយព្រះអង្គមួយទី2ព្រះអានន្ទកើតនាមួយព្រះអង្គមួយអានន្ទកើតនាមួយព្រះពុទ្ធដែលជាអីឧបថាព្រះអង្គហ្នឹងហើយឆន្ទមាត្រហ្នឹងក៏មួយដែរណា3ទៀតណាហើយការលោកទាយីអាមាត្រហ្នឹងក៏កើតទាន់ព្រះអង្គដែរហើយតាកតងនឹងសេះស្ដេចសេះកនកៈហ្នឹងក៏កើតដែរដល់ពេលព្រះអង្គទៅបួសទៅសេះហ្នឹងបាញ់ទ្រូងស្លាប់ហ្នឹងញាតិបធរយើងទៅវិញណាស់ព្រះអង្គពេកបាញ់ទ្រូងស្លាប់ទៅហ្នឹងណាទី6ហ្នឹងដើមមហាពោធិព្រឹក្សហ្នឹងក៏កើតតនាព្រះអង្គផងដែរហ្នឹងណាដើមពោធិព្រឹក្សណាហើយមួយទៀតរណ្ដៅទ្រពទាំង4ហ្នឹងណាដៅទ្រពទាំង4ហ្នឹងផុសឡើងតាពេលព្រះអង្គប្រសូតហ្នឹងមាន7ហ្នឹងនៅក្នុងណៃហ្នឹងចាំកត់ឲ្យចាប់ចង់ screen ឲ្យញាបធម៌យើងចាំបើលោកគ្រូ screen ឲ្យចាហ្នឹងណាទំចាលោពកគ្រួូរចាស្គីនអរគុណលោកគ្រូហ្នឹងហើយអញ្ចឹងយើងត្រឡប់មកវិញញាបធម៌យើងតើតុងព្រឹត្តិការយើងមាន5ដែលយើងគួរយល់ដឹងបើមានគេសួរយើងពោណាប្រាប់គេព្រឹត្តិការណ៍ហ្នឹងអញ្ចឹងយប់ហ្នឹងយើងស្ដាប់យមកៈបដិហាបន្តិចណាតកតងនឹងព្រឹត្តិការផ្សេងផ្សេងហ្នឹងតើលោកពូជាលីមានអីហ៎លោកគ្រូមិញអធិស្ឋានមិញនៅក្នុងថ្ងៃកំណើតព្រះសង្ឃលោកគ្រូដូចអត់បានឲ្យបីដកអត្ថកថាព្រោះហើយកំណើតប្រសងហ្នឹងគឺតកតងនឹងនៅពេលដែលព្រះអង្គសម្ដែងធម្មចក្រកប្បវត្តនសូត្រដូចគ្នាហ្នឹងណាអរជាមថ្ងួយៃហ្នឹគង្នព្ារះអង្គសម្ដែងហកកើតហ្នឹងប្រសងហ្នឹងកើតនៅពេលដែលគាត់សម្រេចហ្នឹងណាព្រះអង្គសម្ដែងធម្មចក្រហ្នឹងអញ្ចឹងមានថ្ងៃមួយគ្នាហ្នឹងឯងហ្នឹងណាបាទលោកគ្រូអរគុណបានយើងមើលមើលដល់យើងបានសិក្សាទៅយល់ច្បាស់នៅក្នុងធម៌ព្រះអង្គអញ្ចឹងយើងនិយាយអត់ខុសទេញាតិធម៌យើងមានទីអាអញ្ចឹងយើងដឹងហើយព្រឹត្តិការណ៍មាន5អាសាឡហបូជាហ្នឹងតែគេអត់សូវយកចិត្តទុកដាក់ឯងទី1ហ្នឹងគឺព្រះអង្គមកបដិសន្ធិហ្នឹងព្រះបរមពោធិសត្វហ្នឹងយកមកបដិសន្ធិមួយហ្នឹងណាទី2ហ្នឹងព្រះអង្គចេញសាងផ្នួសហ្នឹងណាហើយទី3ហ្នឹងគឺព្រះអង្គសម្ដែងធម្មចក្រកប្បវត្តនសូត្រទី4ហ្នឹងគឺព្រះអង្គសម្ដែងយមកបដិហាប្រក្រាបពួកនិក្រុននេះអន្តរថយដល់ទី5ហ្នឹងការកើតឡើងនៃព្រះសង្ឃអញ្ចឹងយើងស្ដាប់សូត្រមួយទៅហ្នឹងណានៅក្នុងនៃសក្តិតធម៌ហ្នឹងឡើងលឿនតិចវិញយមកធម៌យើងមើល share screen អត់មាន3ដកដូចលោកគ្រូអញ្ចឹងបើឃើញទៀតយើងអញ្ចឹងណាវាពិបាកណាហើយយើងថ្ងៃនេះយើងស្ដាប់ទៅយើងគេថាទៅមើលនៅភាគបន្តទៀតយើងចាំមើល3ខែទៀតភាគបន្តអញ្ចឹងនៅក្នុងបិដាអធិកថាលេខ
34ពុទ្ធវគ្គ214រឿងយមកបដិហាអញ្ចឹងបើយើងចង់ឲ្យនិយាយឲ្យច្បាស់រឿងយមកបដិហាហ្នឹងត្រូវមើលនៅបីតមិនមើលនៅក្នុងសភៅអីផ្សេងរកឃើញញាតិធម៌យើងរកឃើញទេតវនៅក្នុងបីតមានហ្មងទំព័រ62ដល់98ណាមេរៀនធម៌មកលោកគ្រូមាននេះដាក់មកបីតមកហើយញាតិធម៌យើងមានអីទៀតអញ្ចឹងយើងស្ដាប់ទៅរឿងយមកបដិហាព្រះសាស្តាទ្រង់ប្រារព្ធទេវតានិងមនុស្សជាច្រើនត្រង់ទ្វារនៃនគរសង្កសៈត្រាស់ធម្មទេសនានេះថាយេឈានណបសុតាធីវីជាដានទេសនានេះកើតឡើងក្នុងក្រុងរាជក្រឹត្យអញ្ចឹងបើយើងទៅស្រុកឥណ្ឌាហ្នឹងនគរទ្វារនគរដែនកាសៈហ្នឹងកន្លែងព្រះអង្គចុះមកវិញនេះព្រះអង្គសំដែងដល់ពេលព្រះអង្គចុះប៉ុន្តែមុននឹងព្រះអង្គចុះវាត្រូវដឹងព្រះអង្គឡើងទៅសិនហ្នឹងណាសេចក្តីពុស្តាសម័យមួយសន្ធិអ្នកក្រុងរាជក្រឹត្យឲ្យសន្ធឹងសំណាញ់មានសន្ឋានដូចដបដើម្បីសេចក្តីផុតភ័យគឺដើម្បីរក្សាអភរិយអភរិយណៈជាដើមដែលរបូតទៅដោយការផ្លិចផ្លាំងលេងកីឡាក្នុងស្ទឹងកុងគាក្នុងការនោះដើមច័ន្ទមួយដើមកើតឡើងត្រង់ច្រាំងស្ទឹងខាងលើខ្សែទឹកនៃស្ទឹងកុងគាមានរឹសត្រូវទឹកច្រោះគោះបាក់ខ្ចាត់ខ្ចាយទៅលើថ្មនោះនោះកាលនោះពកមួយមានប្រមាណប៉ុនក្អមត្រូវថ្មកោតត្រូវរលកនាំមកជារបស់រលោងអណ្ដែតទៅដោយលំដាប់ត្រូវសារាយរួមរិតមកជាប់សំណាញ់របស់សេដ្ឋីនោះសេដ្ឋីពោលថានោះជាអ្វីបានឮថានោះជាពកនៃដើមឈើទើបឲ្យនាំពកឈើនោះមកច្រាំងដោយចាក់ដោយចុងកំបិតដើម្បីពិចារណាថានោះជាឈើអ្វីរំពេចនោះឯងច័ន្ទក្រហមមានពណ៌ដូចលក្ខក៏ប្រកាសសេដ្ឋីមិនតាន់ជាសមាទិដ្ឋិមិនជាមច្ឆាទិដ្ឋិចឹងសេដ្ឋីនឹងក៏មិនតាន់បានជាសមាទិដ្ឋិក៏អត់ជាមច្ឆាទិដ្ឋិដែរដាក់ខ្លួនជាកណ្ដាកថាច័ន្ទក្រហមក្នុងផ្ទះរបស់អញមានច្រើនអញនឹងយកច័ន្ទនេះធ្វើអ្វីណោពេលនោះគាត់គិតយ៉ាងនេះថាក្នុងលោកនេះជនដែលពោលថាអញជាព្រះអរហន្តមានច្រើនអញមិនស្គាល់ព្រះអរហន្តសូម្បីត្រឹមមួយអញនឹងប្រកបគ្រឿងក្រឡឹងទុកក្នុងផ្ទះហើយក្រឡឹងជាបាតហើយដាក់សម្រែកសំយងក្នុងអាកាសប្រមាណ60ហត្ថ60ហត្ថនោះប្រហែលជា30ម៉ែត្រញាតិធម៌យើងដោយឫស្សីតគ្នាពោថាបើព្រះអរហន្តមានសូមមកតាមអាកាសហើយកាន់យកបាតនេះបុគ្គលណាកាន់យកបាតនោះខ្ញុំមួយអលើដោយបុតភរិយានឹងដល់បុគ្គលនោះជាសារណៈ
អញ្ចឹងបើលោកថាអ្នកណាអាចជាព្រះអរហន្តអាចហោះណាយកបាតនឹងបានគាត់នឹងឲ្យបាតនឹងហើយគាត់នឹងកូនចៅកូនគាត់នឹងភរិយានឹងយកបុគ្គលនឹងជាសារណៈហើយឲ្យកលឹងបាតដោយទំនងដោយគិតហើយនោះឯងលើកឡើងដោយឫស្សីតគ្នាពោថាក្នុងលោកនេះបុគ្គលណាជាអរហន្តព្រះអរហន្តសូមបុគ្គលនោះមកតាមអាកាសយកបាតនោះចោះយកបាតនេះចោះគ្រូទាំងឡាយពោថាបាតនោះសមគួរដល់ពួកយើងសូមលោកឲ្យបាតនោះដល់អាត្មាចោះសទ្ធិនោះពោថាសូមលោកម្ចាស់ទាំងឡាយមកតាមអាកាសហើយយកចោះអញ្ចឹងតើលោកម្ចាស់ឯងហោះតាមអាកាសមកយកនឹងពួកសាសនាគ្រូផ្សេងផ្សេងគ្រូទាំង6ក្នុងថ្ងៃទី6និគុន្ធនាថាបតបញ្ជូនពួកអន្តេវាសិកទៅថាកូនចៅហ្នឹងសិស្សលោកមិនចឹងហើយហ្នឹងចូលពួកលោកទៅចូលនិយាយនឹងសទ្ធិយ៉ាងនេះថាបាទនោះសំគួរដល់អាចារ្យរបស់ពួកយើងលោកកុំធ្វើការមកតាមអាកាសព្រោះហេតុត្រឹមតែរបស់តិចតួចឡើយសូមលោកឲ្យបាទនោះចុះពួកអន្តេវាសិកពូនឹងសទ្ធិយ៉ាងនេះហើយសទ្ធិពូថាបុគ្គលដែលអាចមកតាមអាកាសហើយកាន់យកបាត្រប៉ុណ្ណោះចូលយកទៅនាថាបតជាអ្នកប្រាថ្នាទៅឯងទើបឲ្យសញ្ញាដល់អន្តេវាសិកថាយើងនឹងលើកដៃលើកជើងខាងធ្វើអាកប្បកិរិយាប្រាថ្នានឹងហោះចូលពួកអ្នកស្រែកប្រាប់យើងថាលោកអាចារ្យលោកកុំធ្វើឡើយលោកកុំសំដែងភាពជាព្រះអរហន្តដែលខំបិទបាំងយើងមើលអាអ្នកអប់នឹងប្រកែធ្វើមែនព្រោះហេតុត្រឹមតែបាទឈើដល់មហាជនឡើយដូច្នេះហើយចូលនាំគ្នាចាប់ដើមចាប់យើងត្រង់ដៃនឹងជើងទាញឲ្យដួចុះត្រង់ផែនដីគាត់ទៅក្នុងទីនោះហើយពូនឹងសិទ្ធិថាលោកសិទ្ធិបាទនេះសំគួរដល់អាត្មាតែសំតែអធិស្ឋានមិនសំគួរដល់ជនដតីឡើយសូមលោកកុំគាត់ចិត្តនឹងការហោះទៅក្នុងអាកាសរបស់អាត្មាព្រោះហេតុត្រឹមតែរបស់តូចតាចចូលឲ្យបាទដល់អាត្មាចុះសិទ្ធិពូថាបបិទ្ធលោកម្ចាស់លោកម្ចាស់ត្រូវហោះឡើងទៅក្នុងអាកាសហើយកាន់យកចោះសិទ្ធិនឹងនៅតែចឹងលំដាប់នោះនាថាបតពោថាបើដូច្នោះចូលពួកឯងជិះចេញទៅពួកអន្តេវាសិកជិះចេញទៅហើយពោថាយើងនឹងហោះឡើងទៅក្នុងអាកាសដូច្នេះហើយលើកដៃលើកជើងមកខាងឡើងពេលនោះអន្តេវាសិកពូនឹងអាចារ្យថាលោកអាចារ្យលោកនឹងធ្វើអ្វីនឹងហើយយ៉ាងអ្វីដែលគុណដែលបិទបាំងហើយលោកមកសំដែងដល់មហាជនព្រោះហេតុត្រឹមតែបាទឈ្មោះនេះហើយនាំគ្នាចាត់នាថាបតត្រង់នោះត្រង់ដៃនឹងជើងទាញមកឲ្យដួចុះលើផែនដីនាថាបតប្រាប់សិទ្ធិថាលោកសិទ្ធិអន្តេវាសិកទាំងនេះមិនអោយអាត្មាហោះវាបធ្យាអត់អោយអាត្មាហោះទេចាំគ្រូទាំង6ហ្នឹងសិនតាំងខ្លួនឯងជាព្រះអរហន្តអស់ហើយច
ចូលលោកឲ្យបាទដល់អាត្មាចុះសេដ្ឋីពោលថាបបិទ្ធលោកម្ចាស់លោកម្ចាស់ត្រូវហោះឡើងហើយកាន់យកចុះពួកតេរថៃសំបីព្យាយាមដោយអាការៈយ៉ាងនេះអស់6ថ្ងៃអញ្ចឹងលោកធ្វើដាក់អញ្ចឹងឲ្យ7ថ្ងៃបើមានព្រះរហន្តមែនឲ្យខ្ញុំឲ្យយកក្នុងរយៈពេល7ថ្ងៃក៏មិនបានបាទនោះឡើយក្នុងថ្ងៃទី7ក្នុងការដែលព្រះមហាមុគលៀននិងព្រះបណ្ណាលលៈភិរៈទ្វាជៈទៅឈរត្រង់ថ្មដាមួយកន្លែងហើយស្លៀកដណ្ដប់ចីវរដែលតាំងចិត្តថានឹងត្រាច់ទៅបិណ្ឌបាតក្នុងក្រុងរាជគ្រូគ្រឹះពួកអ្នកលេងជជែកគ្នាថាមនាគ្នាយើងក្នុងកាលមុនគ្រូទាំង6ពោលថាពួកយើងជាព្រះអរហន្តក្នុងលោកកាសិទ្ធិអ្នកក្រុងរាជគ្រឹះលើកបាទហើយពោលថាបើព្រះអរហន្តមានសូមមកតាមឱកាសហើយកាន់យកចុះនេះជាថ្ងៃទី7បុគ្គលសំបីត្រឹមតែម្នាក់ដែលហោះទៅក្នុងអាកាសដោយបង្ហាញខ្លួនថាយើងជាព្រះអរហន្តក៏មិនមានថ្ងៃនេះពួកយើងដឹងនៅភាពដែលព្រះអរហន្តមិនមានក្នុងលោកហើយអញ្ចឹងមានន័យថាអត់មានព្រះអរហន្តទេដាក់7ថ្ងៃទៅព្រះអរហន្តអត់មកយកចំណែកព្រះមហាមុគលៀនបានលើពាក្យនោះហើយទើបពោនឹងព្រះបណ្ដោលៈភិរៈទ្វាជៈថាអវសោភិរៈទ្វាជៈលោកបានឮពាក្យរបស់ពួកអ្នកលេងទាំងនោះដែរឬទេពួកអ្នកលេងទាំងនោះទាំងនេះពោញោមញីព្រះពុទ្ធសាសនាលោកម្ចាស់មានឫទ្ធិច្រើនមានអានុភាពច្រើនសូមលោកទៅចុះអញ្ចឹងមានន័យថាថាអត់មានព្រះអរហន្តមានញោមញីព្រះពុទ្ធសាសនាយើងណាអញ្ចឹងលោកម្ចាស់មានឫទ្ធិច្រើនមានអានុភាពច្រើនសូមលោកទៅចុះសូមមកតាមឱកាសហើយកាន់យកបាទនោះព្រះបិណ្ឌាលលៈភិរៈទ្វាជៈពោថាអវសោមុគលៀនលោកជាកម្ពុជាជាងខាងបណ្ដាសាវកដែលមានឫទ្ធិសូមលោកម្ចាស់កាន់យកបាទនោះតែបើលោកមិនកាន់យកទេខ្ញុំនឹងកាន់យកការព្រះមហាមុគលៀនពូយ៉ាងនេះថាអវសោសូមលោកកាន់យកចុះអញ្ចឹងព្រះមហាមុគលៀនអត់កាន់ទេគឺឲ្យព្រះបណ្ដាលៈភិរៈទ្វាជៈនឹងកាន់នឹងណាក៏ចូលចតុតឈានមានអភិញ្ញាជាបាទចេញហើយយកចុងជើងគៀបមរដាប្រមាណ1គាវុតអញ្ចឹង1គាវុតហ្នឹងគឺ4គីឡូដីញាតិធម៌យើងហោះឡើងទៅកាន់អាកាសដូចពុយគោហើយប្រទក្សិណខាងលើនគររាជគ្រឹះ7ជុំមរដានោះប្រកបដោយចិញ្ចាំងសម្រាប់បិទ្ធព្រះនគរប្រមាណ3គាវុត3គាវុតហ្នឹង12ណា12គីឡូដីពួកអ្នកនគរខ្លាចស្រែកថាថ្មនឹងធ្លាក់សង្កត់ពួកយើងធ្វើគ្រឿងការពារមានចង្អេរជាដើមចឹងយកចង្អេរបាំងថ្មនេះបើថាយើងខាងលើក្បាលហើយពួនក្នុងទីនោះនោះក្នុងវីរៈទី7ព្រះថេរៈទម្លាយថ្មហើយបង្ហាញខ្លួនមហាជនឃើញព្រះថេរៈហើយពោលថាព្រះបណ្ដោល
លក្ខភិរៈទ្វាជាសូមលោកម្ចាស់ចាប់ថ្មរបស់លោកម្ចាស់ឲ្យមកយើងមើលខ្លាចធ្លាក់ថ្មមកដាក់ទៅក្បាលពួកគាត់កុំឲ្យពួកខ្ញុំទាំងអស់វិនាសថ្មីឡើយព្រះថេរៈយកចុងជើងក្រវាត់ថ្មចោលទៅថ្មនោះទៅតាំងនៅក្នុងទីដើមនោះឯងព្រះថេរៈបានឈរក្នុងទីបំផុតនៃផ្ទះរបស់សិទ្ធិសិទ្ធិឃើញលោកហើយក៏ក្រាបចុះពិតថាសូមលោកម្ចាស់ចុះមកចុះនិមន្តព្រះថេរៈចុះអំពីអាកាសហើយគង់ហើយនាំយកបាតចុះហើយធ្វើឲ្យពេញដោយមគ្គធូបមគ្គធរៈ4យ៉ាងហើយថ្វាយដល់ព្រះថេរៈទទួលបាតហើយបែរមុខទៅកណ្ឌវិហារទៅហើយលំដាប់នោះជនទាំងឡាយណាដែលនៅក្នុងព្រៃខ្លះនៅក្នុងស្រុកខ្លះមិនឃើញបដិហាររបស់ព្រះថេរៈជនទាំងនោះប្រជុំគ្នាហើយអង្វរព្រះថេរៈថាបបិទ្ធលោកម្ចាស់សូមលោកម្ចាស់សម្ដែងបដិហាដល់ពួកខ្ញុំដូច្នេះហើយក៏នាំគ្នាជាប់តាមព្រះថេរៈទៅព្រះថេរៈនោះសម្ដែងបដិហាដល់ជនទាំងនោះបណ្ដាបានទៅដល់វិហារហើយទៅដល់ព្រះស្រីហើយនិយាយទៅឲ្យយើងប៉ុន្តែលោកជាព្រះអរហន្តរឿងហ្នឹងសម្ដែងខុសដែរលោកជាព្រះអរហន្តណាញាតិធម៌យើងសម្ដែងលោកនឹងយំហ្នឹងអត់ត្រូវលោកជាព្រះអរហន្តណាសម្ដែងយំមិនត្រូវព្រះសាស្តាស្ដាប់សំឡេងមហាជនដែលជាប់តាមព្រះថេរៈនោះប្រហឹងអើងកងទើបត្រាស់សួរថាមនីអានន្ទនោះសំឡេងអ្វីទ្រង់បានឮថាព្រះបណ្ដោលៈវិរៈទ្វាជៈហោះទៅក្នុងអាកាសហើយកាន់យកបាតក្លឹមច័ន្ទនោះសំឡេងក្នុងសំណាក់របស់លោកទើបត្រាស់ហើយហៅព្រះបិណ្ឌោលលក្ខភិរៈទ្វាជៈមកត្រាស់សួរថាបានឮថាអ្នកធ្វើយ៉ាងនោះពិតឬសូមក្រាបទូលថាពិតព្រះអង្គទើបត្រាស់ថាមនីភិរៈទ្វាជៈហេតុអ្វីទើបអ្នកធ្វើយ៉ាងនេះទ្រង់តេស្តាព្រះថេរៈហើយត្រាស់ឲ្យទម្លាយបាទនោះធ្វើជាកំណាត់តូចធំចែកដល់ភិក្ខុទាំងឡាយដើម្បីប្រយោជន៍ផ្សំធ្វើជាថ្នាំបន្តភ្នែកហើយទ្រង់បញ្ញត្តិសិក្ខាបទដល់សាវកទាំងឡាយដើម្បីមិនឲ្យធ្វើបដិហាយ៉ាងបងខាត់អត់ឲ្យធ្វើបដិហាទេចាប់ពីពេលហ្នឹងទៅចំណែកពួកតេរដ្ឋីបានឮថាព្រះសមណគោតមឲ្យបំបែកបាទនោះហើយទ្រង់បញ្ញត្តិសិក្ខាបទដល់សាវកទាំងឡាយដើម្បីមិនឲ្យធ្វើបដិហាទើបដើរតាមដើរប្រាប់គ្នាក្នុងផ្លូវក្នុងនោះព្រះនគរថាសាវកទាំងឡាយរបស់ព្រះសមណគោតមមិនកន្លងសិក្ខាបទដែលទ្រង់បញ្ញត្តិសម្បីហេតុនៃជីវិតអញ្ចឹងបានសាវករបស់ព្រះអង្គសម្បីហេតុនៃជីវិតក៏អត់ដែរសម្បីព្រះសមណគោតមក៏រក្សាសិក្ខាបទដែលបញ្ញត្តិនោះដូចគ្នាឥឡូវនេះពួកយើងបានឱកាសហើយអញ្ចឹងណាហើយពោលថាពួកយើងនឹងរក្សាគុណរបស់ខ្លួនទើបមិនសម្ដែងគុណរបស់ខ្លួនដល់មហាជនព្រោះហេតុនៃបាទក្នុងការមុនពួកសាវករបស់ព្រះសមណគោតមសម្ដែងគុណរបស់ខ្លួនដល់មហាជនព្រោះហេតុនៃបាទព
ព្រះសមណគោតមត្រាស់ឲ្យបំបែកបាទនោះហើយទ្រង់បញ្ញត្តិសិក្ខាបទដល់ពួកសាវកព្រោះទ្រង់ជាបណ្ឌិតឥឡូវនេះពួកយើងនឹងធ្វើបរិហារជាមួយសមណគោតមនោះអេគាត់ទៅព្រះអង្គបញ្ញត្តិវាចង់ធ្វើបងព្រះបាទពំពិសាទ្រង់ស្ដាប់ពាក្យនោះហើយយាងទៅកាន់សំណាក់ព្រះសាស្តាក្រាបទូលថាបបិទ្ធព្រះអង្គបានឮថាទ្រង់បញ្ញត្តិសិក្ខាបទដល់ពួកសាវកដើម្បីមិនឲ្យធ្វើបដិហាពិតឬព្រះសាស្តាត្រាស់ថាពិតហើយមហារាជព្រះរាជាត្រាស់ថាឥឡូវនេះពួកតេរថីនាំគ្នាពោលថាពួកយើងនឹងធ្វើបដិហាជាមួយទ្រង់ឥឡូវនេះព្រះអង្គគិតដោយម្ដេចព្រះសាស្តាត្រាស់ថាការតេរថីទាំងនោះធ្វើតថាគតក៏នឹងធ្វើព្រះរាជាត្រាស់ថាទ្រង់បញ្ញត្តិសិក្ខាបទហើយមិនមែនឬព្រះសាស្តាត្រាស់ថាមហាបពិត្រតថាគតមិនបានបញ្ញត្តិសិក្ខាបទដើម្បីខ្លួនអញ្ចឹងបញ្ញត្តិតសាវកថាវាបញ្ញត្តិខ្លួនឯងណាហ្នឹងសិក្ខាបទនោះឯងតថាគតបញ្ញត្តិដើម្បីសាវកទាំងឡាយអត់បញ្ញត្តិបុកសម្រាប់ព្រះអង្គទេព្រះរាជាត្រាស់ថាសិក្ខាបទឈ្មោះថាទ្រង់បញ្ញត្តិក្នុងសាវកទាំងឡាយវាទ្រង់ចេញឬព្រះសាស្តាត្រាស់ថាមហាបពិត្របាទដូច្នោះតថាគតនឹងសួរព្រះអង្គនោះឯងព្រោះរឿងនេះមហាបពិត្រព្រះរាជឧឈានក្នុងដែនរបស់ព្រះអង្គមានឬព្រះរាជាត្រាស់ថាបពិត្រព្រះអង្គមានព្រះសាស្តាត្រាស់ថាមហាបពិត្របើមហាជនបរិភោគផ្លែឈើមានផ្លែស្វាយជាដើមក្នុងព្រះរាជឧឈានរបស់ព្រះអង្គទ្រង់គប្បីធ្វើដោយម្តេចព្រះរាជាត្រាស់ថាបពិត្រព្រះអង្គគប្បីដាក់ទោសព្រះសាស្តាត្រាស់ថាចុះព្រះអង្គសោយបានឬព្រះរាជាត្រាស់ថាបពិត្រព្រះអង្គអាចញាមិនមានដល់ខ្ញុំព្រះអង្គអញ្ចឹងស្វាយហ្នឹងព្រះរាជានឹងអាចបរិភោគបានអត់មានទោសទេដាក់បញ្ញត្តិសម្រាប់តែអ្នកតែលួចស្វាយរបស់ព្រះអង្គតាខ្ញុំព្រះអង្គអាចសោយរបស់ខ្លួនបានព្រះសាស្តាត្រាស់ថាមហាបពិត្ររាជអាជ្ញារបស់តថាគតរមែងផ្សាយទៅសែនកោដ្ឋចក្រវាលដោយរាជអាជ្ញារបស់ព្រះអង្គដែលផ្សាយទៅក្នុងតែនប្រមាណ300យោជន៍អញ្ញាមិនមានដល់ព្រះអង្គដែលសោយផ្លែឈើទាំងឡាយមានផ្លែស្វាយជាដើមក្នុងព្រះព្រះរាជឧទ្យានរបស់ព្រះអង្គតែមានជនតីឈ្មោះថាឈានកន្លងនៅបញ្ញត្តិគឺសិក្ខាបទរមែងមិនមានដល់ខ្លួនតែរមែងមានដល់សាវកតន្ត្រីអញ្ចឹងព្រះអង្គអត់មានទេដោយព្រះរាជាព្រះអង្គប្រកែកធ្វើសេចក្តីឧបមាណាយើងមើលមើលទើបតថាគតអាចធ្វើបរិហាបានដល់លើព្រះអង្គធ្វើបរិហាបានពួកតេរថីស្ដាប់ពាក្យនោះហើយប្រឹក្សាគ្នាថាឥឡូវនេះពួកយើងមាននេះហើយគាត់ថាព្រះអង្គបញ្ញត្តិទៅព្រះអង្គអាចធ្វើបានលើថាព្រះសមណគោតមទ្រង់បញ្ញត្តិសិក្ខាបទដើម្បីពួកសាវកនោះទ្រង់មិនបញ្ញត្តិដើម្បីខ្លួនបានលើថាទ្រង់ប្រាថ្នានឹងធ្វើបរិហាឯងនោះឯងពួកយើងនឹងធ្វើដោយម្តេចព្រះរាជាសួរទូសួរព្រះសាស្តាថាបបិទ្ធព្រះអង្គទ្រង់នឹងធ្វើបដិហាក្នុងកាលណាព្រះសាស្តាត្រាស់ថាមហាបពិត្រកន្លងទៅ4ខែទៀតបន្ទាប់អំពីថ្ងៃពេញបរមីខែអាសាឍ
អញ្ញេថ្ងៃហ្នឹងឯងទៅថ្វាយយើងព្រះរាជាត្រាស់ថាបបិទ្ធព្រះអង្គទ្រង់នឹងធ្វើក្នុងទីណាព្រះសាស្តាត្រាស់ថាមហាបពិត្រតថាគតនឹងធ្វើអាស្រ័យក្រុងសាវត្ថីអត់ទៅធ្វើនៅក្រុងរាជគ្រឹះទេមានពាក្យសួរជ្រែកចូលមកថាហេតុអ្វីទើបព្រះដ៏មានវិភាកអាងដល់ទីឆ្ងាយយ៉ាងនេះឆ្លើយថាព្រោះទីនោះជាទីធ្វើបដិហាររបស់ព្រះពុទ្ធគ្រប់គ្រប់អង្គព្រះពុទ្ធគ្រប់អង្គអញ្ចឹងព្រះពុទ្ធគ្រប់អង្គនឹងគេធ្វើនៅក្រុងសាវត្ថីក្នុងក្រុងសាវត្ថីហ្នឹងកន្លែងវត្តចេតពុនហ្នឹងឯងហ្នឹងណានៅខាងយាយវិសាខាហ្នឹងអាណាថាបិណ្ឌកសិដ្ឋីហ្នឹងនៅហ្នឹងហ្នឹងមកធ្វើនៅហ្នឹងអត់ធ្វើនៅក្រុងរាជគ្រឹះទេដែលមគ្គធៈទេហ្នឹងណាព្រោះព្រះពុទ្ធគ្រប់អង្គហ្នឹងធ្វើនៅហ្នឹងម្យ៉ាងទៀតទ្រង់អាងទីឆ្ងាយនោះឯងដើម្បីប្រយោជន៍ឲ្យមហាជនប្រជុំគ្នាពួកតេរថីស្ដាប់ពាក្យនោះហើយពោលថាបានឮថាបន្ទាប់អំពីនេះទៅ4ខែទៀតព្រះសមណគោតមនឹងធ្វើបដិហាក្នុងក្រុងសាវត្ថីឥឡូវនេះពួកយើងមិនលះបង់នឹងយើងនឹងជាប់តាមព្រះអង្គទៅមហាជនឃើញពួកយើងហើយនឹងសួរថាពួកលោកម្ចាស់នឹងធ្វើអ្វីពេលនោះពួកយើងនឹងប្រាប់ដល់ជនទាំងនោះថាពួកយើងពោលហើយថានឹងធ្វើបដិហាជាមួយព្រះសមណគោតមនោះរមែងកិច្ចទៅពួកយើងមិនអោយព្រះសមណគោតមនោះកិច្ចទើបជាប់តាមទៅមានន័យថាតាមព្រះអង្គកុំអោយព្រះអង្គកិច្ចទេណាញាតិបទយើងថាធ្វើបដិហាមួយព្រះអង្គយើងមិនតាមព្រះអង្គដែរព្រះសាស្តាត្រាច់ទៅបិណ្ឌបាតក្នុងក្រុងរាជគ្រឹះចេញមកហើយសំបីពួកតេរថីក៏ចេញមកតាមក្រោយក្រោយទ្រង់នោះដែរក្នុងទីចិត្តចិត្តព្រះដ៏មានវិភាកដែលទ្រង់ធ្វើភត្តកិច្ចស្អែកឡើងពួកតេរថីបរិភោគអាហារព្រឹកក្នុងទីដែលខ្លួននៅហើយតេរថីទាំងនោះត្រូវពួកមនុស្សសួរថានេះអ្វីទើបប្រាប់ដោយនៃពាក្យដែលពោហើយខាងដើមនោះឯងមានតែតាមព្រះអង្គកុំឲ្យព្រះអង្គរត់ញាតិធម៌យើងវាខ្លាចព្រះអង្គរត់តែមហាជនគិតថាពួកយើងនឹងមើលបដិហាដូច្នេះហើយបានជាប់តាមទៅព្រះសាស្តាដល់នគរសាវត្ថីដោយលំដាប់ពួកតេរថីក៏ទៅជាមួយព្រះអង្គដូចគ្នាបបួរឧបថាដែលមានទ្រព្យ100,000ហើយធ្វើឲ្យធ្វើមិនដប់សសកុគីប្រក់ដោយផ្កាឧបុលខៀវអង្គុយនិយាយគ្នាថាពួកយើងនឹងធ្វើបដិហាក្នុងទីនេះគ្រានោះព្រះបាទបសេនតិកោសលអញ្ចឹងចូលក្រុងសាវត្ថីហ្នឹងគឺតែរបស់ព្រះបាទបសេនតិកោសលវិញហ្នឹងណាចូលទៅគាល់ព្រះសាស្តាក្រាបទូលថាបបិទ្ធព្រះអង្គពួកតេរថីធ្វើមិនដូបហើយខ្ញុំព្រះអង្គនឹងធ្វើមិនដូបដើម្បីទ្រង់ព្រះសាស្តាត្រាស់ថាមហាបពិត្រកុំឡើយអ្នកធ្វើមិនដូបរបស់តថាគតមានហើយព្រះរាជាទ្រង់ត្រាស់ថាបបិទ្ធព្រះអង្គអ្នកដតីវាខ្ញុំព្រះអង្គតើអ្នកណានឹងធ្វើព្រះសាស្តាត្រាស់ថាអ្នកធ្វើគឺសកទេវរាជអញ្ចឹងអ្នកធ្វើឲ្យព្រះអង្គគឺសកទេវរាជពួកគាត់នឹងអ្នកធំនៅក្នុងដែនហ្នឹងយកបន្ទោយងវាលគាត់ឯងណានឹងធ្វើឲ្យព្រះអង្គអញ្ចឹងព្រះអង្គថាសកទេវរាជធ្វើឲ្យស្ដេចទេវតាព្រះរាជាត្រាស់ថាមហា
បបិទ្ធព្រះអង្គទ្រង់នឹងធ្វើបដិហាក្នុងទីណាព្រះសាស្តាត្រាស់ថាត្រង់មណ្ឌលគុណឌាពៈប្រឹកអញ្ចឹងមានន័យថាក្រោមព្រឹកនិយាយទៅក្រោមដើមស្វាយហ្នឹងនិយាយទៅដើមកថាស្វាយពោធិហ្នឹងគឺដើមស្វាយនិយាយទៅលោកតាព្រះអង្គធ្វើនៅកន្លែងដើមស្វាយនិយាយទៅថ្វាយយើងពួកតេរថីបានលើព្រះសមណគោតមនឹងធ្វើបដិហាត្រង់គល់ស្វាយទើបប្រាប់ឧបថារបស់ខ្លួនឲ្យដកដើមស្វាយតូចតូចយ៉ាងដោយហើយដែលដោះក្នុងថ្ងៃនោះក្នុងទីរវាងមួយយោជហើយឲ្យបោះចោលក្នុងព្រៃញាតិធម៌យើងមើលពួកហ្នឹងខូចខូចញាតិធម៌យើងខូចហ្មងយើងមើលដឹងថាព្រះអង្គធ្វើបដិហានៅក្រុមដើមស្វាយឲ្យដកដើមស្វាយសម្បែដោះថ្ងៃហ្នឹងមួយយោជ6ដល់ប្រហូតដូចណាដល់អស់យើងមើលដល់អញ្ចឹងព្រះអង្គមានដើមឈើណាធ្វើបដិហាមិនអញ្ចឹងហ៎មិនអត់អាចធ្វើបានយើងមើលឆ្លាតតែអញ្ចឹងគាត់ដើរតាមសឹកព័ត៌មានព្រះអង្គខ្លាំងថ្ងៃ15កើតខែអាសាឍព្រះសាស្តាចូលទៅខាងក្នុងព្រះនគរអ្នករក្សាចំការស្វាយរបស់ព្រះរាជាឈ្មោះគុណដាកឃើញផ្លែស្វាយទុំធំមួយនៅក្នុងសំបុកអង្ក្រងដេញក្អែកដែលមកចោមរោមដោយចំណង់ក្នុងក្លិននិងរសនៃផ្លែស្វាយនោះហើយគេចទៅហើយកាន់យកដើម្បីប្រយោជន៍ដល់ព្រះរាជាបានអាក្របស្វាយហ្នឹងយើបថុយអាក្របស្វាយគេដើរដល់អស់នៅក្របស្វាយមួយហ្នឹងដើរទៅឃើញព្រះសាស្តាក្នុងរវាងផ្លូវគិតថាព្រះរាជាសោយផ្លែស្វាយនេះហើយគប្បីប្រទានកហបណៈ8ឬ16កហបណៈកហបណៈនោះមិនគ្រប់គ្រាន់ដើម្បីចិញ្ចឹមជីវិតក្នុងអត្ថភាពមួយរបស់អញបើអញប្រគេនផ្លែស្វាយនេះដល់ព្រះសាស្តានឹងជាគុណនាំមកនៅប្រយោជន៍ដល់អញអស់កាមិនមានទីបំផុតទើបបង្អោនផ្លែស្វាយនោះដល់ព្រះសាស្តាចឹងក៏ឆ្លាតណាស់ថ្វាយថ្វាយព្រះអង្គព្រះសាស្តាទតព្រះអានន្ទហើយលំដាប់នោះព្រះថេរៈនាំបាទនិងមហារាជទាំង4ថ្វាយមកហើយដាក់ក្នុងព្រះហស្ថរបស់ព្រះអង្គព្រះសាស្តាទ្រង់បង្អោនបាទទទួលផ្លែស្វាយហើយទ្រង់សម្ដែងអាការៈដើម្បីប្រថាប់គង់ក្នុងទីនោះដែរព្រះថេរៈបានក្រាចីវរថ្វាយហើយលំដាប់នោះការទ្រង់ប្រថាប់គង់លើចីវរនោះព្រះថេរៈត្រង់ទឹកថ្វាយហើយច្របាច់ផ្លែស្វាយនោះធ្វើជាទឹកបានថ្វាយទឹកបាននឹងអាចអញ្ចឹងបានតេតតងអ្នករសោបោសុទ្ធនឹងគេហៅថាទឹកបានយេបធរយើងណាច្របាច់ឯនឹងព្រះសាស្តាសោយទឹកបានស្វាយហើយត្រាស់នឹងគុណដាក់ថាចូលអ្នកកាយដីហងឡើងហើយដាំក្របស្វាយនេះក្នុងទីនេះអាយបរោះនោះបានធ្វើយ៉ាងនោះហើយព្រះសាស្តាទ្រង់លៀងប្រហោះលើក្របស្វាយនោះក្រន់ប្រហោះដែលទ្រង់លៀងហើយប៉ុណ្ណោះក្របស្វាយមានដើម
ពុនចុងនង្គ័លប្រមាណ50ហត្ថគាត់ណលៀងហើយដើមស្វាយហ្នឹងដោះមកហៀបទៅឲ្យយើង50ហត្ថ25ម៉ែត្របាទដោយកម្ពស់ដោះឡើងហើយមែកបែកមែកមែកធំមាន5ចេញទៅគ្រប់ទិសទាំង4និងមែកមួយត្រង់ឡើងលើមែកនីមួយនីមួយមានប្រមាណ50ហត្ថដើមស្វាយនោះសម្បូរដោយផ្កានិងផ្លែបានទ្រទ្រង់នៅចង្កោមនៃផ្លែស្វាយទុំក្នុងទីមួយកន្លែងក្នុងគណៈនោះឯងពួកភិក្ខុមកខាងក្រោយទំពាឆាន់នៅផ្លែស្វាយទុំដូចគ្នាអញ្ចឹងបងដាំបានផ្លែមកយាយបន្ទោយើងស្វាយនឹងដុះលឿនណាហើយនេះបន្ទោយើងមានពូជស្វាយណាដាក់ទៅកំពស់25ម៉ែត្រអត់ដូចប្រអងដាក់មកដុះមកអញ្ចឹងអស្ចារ្យយើងមែនដល់អញ្ចឹងវិខមកក្រោយៗបានឆាន់ស្វាយទុំនឹងដូចនេះព្រះរាជាទ្រង់បានឮថាស្វាយបែបនេះកើតឡើងហើយទើបទ្រង់ចាត់ចែងរសារដោយព្រះតម្រាស់ថាបុគ្គលណាម្នាក់កុំកាប់ដើមស្វាយនោះដើមស្វាយនោះប្រកាសឈ្មោះថាមុនឌាពាក្យប្រកព្រោះគុណដាក់ជាអ្នកដាំតាមកប៉ិតយកឈ្មោះគុណដាក់ហ្នឹងបូកមួយផ្លែស្វាយហ្នឹងអំពែកហើយបាទហ្នឹងណាហើយព្រឹកហ្នឹងយកឈ្មោះអ្នកតាមសំបីពួកអ្នកលេងទំពាស៊ីផ្លែស្វាយទុំហើយពោថាពួកពេរថៃថោកទាបពួកអ្នកដឹងថាព្រះសមណគោតមនឹងធ្វើបដិហាត្រង់គុំឌាពាក្យព្រឹកទើបបញ្ជាឲ្យដកដើមស្វាយតូចតូចសំបីកើតក្នុងថ្ងៃនោះក្នុងទីមួយយោដើមស្វាយនេះឈ្មោះគុំឌៀបពាក់ហើយយកក្របស្វាយដែលជាសំណល់ប្រហាពួកតេរថៃទាំងនោះសកទេវរាជប្រាប់ទ្រង់ប្រាប់វិតវលាហកទេវបុត្រថាពេលនឹងសកទេវរាជធ្វើអន្តរាគមន៍នេះបន្តយើងចូលពួកអ្នកបកបំផើងមិនដោបរបស់ពួកតេរថៃរលំចុះលើផែនដីនិងសង្រ្រាមទាំងឡាយអញ្ចឹងទេវបុត្រនោះបានធ្វើយ៉ាងនោះហើយអញ្ចឹងឲ្យបកអាកន្លែងមិនដោបណាកន្លែងគាត់ធ្វើហ្នឹងឲ្យប៉ើងហ្នឹងសកទេវរាជប្រាប់សូរិយៈទេវបុត្រថាសូរិយៈទេវបុត្រហ្នឹងថ្ងៃណានិយាយបន្តចូលអ្នកពង្រីកមណ្ឌលញ៉ាំងពួកតេរថៃឲ្យក្តៅក្រហាយទេវបុត្រនោះក៏បានធ្វើយ៉ាងនោះឯងសកទ្រង់បញ្ជាវេតវលាហកទេវបុត្រទៀតថាអ្នកចូលញ៉ាំងមណ្ឌបឲ្យរលំខ្យល់កំបុតត្បូងឲ្យតាំងឡើងហើយបកទៅតាមក៏ពិតខ្យល់របស់ត្បូងហ្នឹងមានតាំងពីសម័យព្រះអង្គនិយាយបន្តយើងមិនមែនមានសម័យឥឡូវទេទេវបុត្រនោះហ្នឹងទេវបុត្រខ្យល់នេះបន្តយើងផ្នែកខាងខ្យល់ហ្នឹងធ្វើយ៉ាងនោះគួចនៅធូលីលើសរីរៈរបស់ពួកតេរថៃដែលកំពុងបែកញើសពួកតេរថៃទាំងនោះមានខ្លួនដូចកណ្ដៀរក្រហមសកទេវរាជទ្រង់បញ្ជាវៈស
វលីហកទេវបុត្រថាចូលអ្នកចូលពួកអ្នកឲ្យដំណក់ទឹកធំធំធ្លាក់ចុះទេវបុត្រនោះបានធ្វើយ៉ាងនោះអញ្ចឹងឲ្យភ្លៀងឲ្យក្តៅឲ្យខ្យល់ទេវបុត្រដែលកាន់តាមអញ្ចឹងទេវតាអ្នកទៅលាក់ភ្លៀងហ្នឹងកាន់តាមទូនទីអញ្ចឹងពេលនោះកាយរបស់ពួកទេរថីទាំងនោះដូចគ្នានឹងមេគោ7ហើយពួកគេបែកគ្នាគេចទៅក្នុងទីចំពោះមុខនោះឯងការពួកជនទាំងនោះទៅយ៉ាងនោះអ្នកស្រែម្នាក់ជាឧបថារបស់បូរណកស្សបៈកថាឥឡូវនេះជាពេលធ្វើបដិហាពួកទេរថីនឹងបែបកូនចៅបូរណកស្សបៈហ្នឹងឯងហ្នឹងហើយណាជាពេលធ្វើយកបដិហានៃលោកម្ចាស់របស់យើងយើងនឹងមើលបដិហានោះហើយលែងគោកាន់ឆ្នាំងបបរនឹងខ្សែដែលខ្លួននាំមកអំពីព្រលឹមដើរមកឃើញបូរណកស្សបៈរត់ទៅយ៉ាងនោះទើបពោថាលោកម្ចាស់ខ្ញុំមកដោយបំណងថានឹងមើលបដិហារបស់លោកម្ចាស់លោកម្ចាស់ទៅណាបូរណកស្សបៈពោថាអ្នកត្រូវការអ្វីដែលបដិហាចូលឲ្យឆ្នាំងនឹងខ្សែនេះមកខ្ញុំកាន់យកឆ្នាំងនឹងខ្សែដែលឧបថានោះឲ្យហើយទៅកាន់ច្រាំងស្ទឹងយកខ្សែចងឆ្នាំងនឹងករបស់ខ្លួនហើយលោតចូលទៅក្នុងអន្លង់ទឹកញ៉ាំងពពុះឲ្យតាំងឡើងធ្វើមរណៈធ្វើកិរិយាកើតក្នុងអវជ័យនរកអញ្ចឹងគ្រូទាំង6ហ្នឹងទៅអវជ័យនរកទាំងអស់ទៅលោតទឹកសម្លាប់ខ្លួនហ្នឹងញាតិធម៌យើងតាំងអពិតយកខ្សែយកឆ្នាំងនឹងទៅអញ្ចឹងដែរគ្រូហ្នឹងណាព្រះសាស្តាទ្រង់និមិត្តទីចង្ក្រមកៅក្នុងអាកាសទីបំផុតនៃទីចង្ក្រមនោះទល់គ្នានឹងកណ្ដាប់ចក្រវាឡទិសខាងកើតទីចង្ក្រមមួយទៀតទល់គ្នានឹងកណ្ដាប់ចក្រវាឡទិសខាងលិចព្រះសាស្តាការបរិស័ទមានប្រមាណ36យោជន៍ប្រជុំគ្នាហើយក្នុងពេលរសៀលទ្រង់ចេញអំពីព្រះគុណកតដោយទ្រង់ព្រះតម្រិះថាឥឡូវនេះជាពេលដែលធ្វើបដិហាហើយបានប្រថាប់ឈរត្រង់ញោយ៉ាងមុខអញ្ចឹងញាតិធម៌យើងបរិស័ទមកប្រជុំគ្នានឹងប្រមាណ36យោជញាតិធម៌យើងកាត់គីឡូដី1យោជ6ដប់ម៉ានកាត់មើលបរិស័ទមកថ្ងៃនឹងមកច្រើនណាមួយយោជ16គីឡូដីញាតិធម៌យើងហើយដល់10យោជម៉ាន1006ឯងហើយ36យោជយើងកាត់មើលយើងមើលនឹងឲ្យចូលនឹងពីណាដល់ណាមើលតើបរិស័ទនឹងមកច្រើនណាស់ហ្នឹងយើងមើល36យោជមកជុំគ្នាទៅព្រះអង្គគិតថាពេលហ្នឹងសំគួរឯងព្រះអង្គឈរណាគ្រានោះឧបាសិកាជាអនាគាមីម្នាក់អញ្ចឹងញាតិធម៌យើងចង់កន្លែងហ្នឹងជ្រះថ្លាគ្រានោះឧបាសិកាជាអនាគាមីម្នាក់គឺនន្ទមេតាឈ្មោះខរណីចូលទៅគាល់ព្រះអង្គហើយក្រាបទូលថាបបិទ្ធព្រះអង្គកាធិតាដូចខ្ញុំម្ចាស់មានកិច្ចដែលទ្រង់លំបាករមែងមិនមានព្រះសាស្តាត្រាស់ថាមនាខរណីមនាខរណីអធិស្ឋាននាងនឹងធ្វើដូចម្តេច
ករណីពោថាបបិទ្ធព្រះអង្គខ្ញុំម្ចាស់នឹងធ្វើផែនដីធំឲ្យជាល្វែងនៃចក្រវាឡមួយហើយធ្វើឲ្យទៅជាទឹកហើយមុជចុះដូចជាស្អីទៅអសបមយូរ៉ាបាទមើលយកទៅថ្វាយមយូរ៉ាបង្ហាញខ្លួនធម្មតាធម្មតាអត់ទេកន្លែងហ្នឹងនៅក្នុងបីដកនោះជាមយូរ៉ាណានេះដូចធម្មតាលោកលោកគ្រូមយូមរាន៉ាបងបង្ហាញខ្លួនត្រង់កណ្តាប់ចក្រវាទិសខាងកើតមុជពីកណ្តាប់ចក្រវាទិសខាងកើតហោះត្រង់ទិសខាងលិចទិសខាងជើងទិសខាងត្បូងត្រង់កណ្តាលក៏ដូចគ្នាការបើដូច្នោះមហាជនឃើញខ្ញុំម្ចាស់ហើយការបុគ្គលណាម្នាក់ពោលឡើងថានោះជាណានាក៏ប្រាប់ថានោះជានាងករណីអានុភាពរបស់ស្រីម្នាក់គង់អស្ចារ្យដល់ម្លេះចំណែកអានុភាពរបស់ព្រះពុទ្ធនឹងដូចម្តេចណោះពួកតេរថីមិនទាន់ឃើញព្រះអង្គក៏នឹងគិតទៅដោយអាការៈយ៉ាងនេះនឹងរត់ទៅក៏ដល់ឃើញនាងជាឧបាសិកាជាអីជាអនាគាមីម្នាក់គឺនន្ទមាតាឈ្មោះករណីហ្នឹងណាយើងមើលរត់បាត់ហើយអានុភាពគាត់ខ្លាំងអញ្ចឹងលំដាប់នោះព្រះសាស្តាត្រាស់នឹងនាងថាមនីករណីតថាគតដឹងថានាងអាចធ្វើបរិហារបែបនេះបានព្រះអង្គដឹងថានាងធ្វើបានតែកម្រងការនេះគេមិនបានចងដើម្បីប្រយោជន៍ដល់នាងហើយទ្រង់ហាមកម្រងការហ្នឹងគេមិនទុកឲ្យនាងនេះគេទុកឲ្យព្រះអង្គហ្នឹងណានាងករណីនោះគិតថាព្រះសាស្តាទ្រង់មិនអនុញ្ញាតដល់អញអ្នកដតីអាចធ្វើបដិហាក្រៃលែងជាងអញនឹងមានពិតដូច្នេះហើយទើបឈរក្នុងចំណែកម្ខាងអញ្ចឹងបងឲ្យពើអញ្ចឹងឈរមួយចៀងសិនណាចំណែកព្រះសាស្តាទ្រង់ព្រះតម្រិះថាគុណរបស់សាវកទាំងនោះនឹងប្រកបដោយអាការៈយ៉ាងនេះឯងទ្រង់សម្គាល់ថាពួកសាវកនឹងបន្លឺនៅសីហនាថក្នុងកណ្ដាលបរិស័ទមានប្រមាណ36យោជន៍អញ្ចឹងនឹងបន្លឺសីហនាថពេលហ្នឹងហើយដោយអាការៈយ៉ាងនេះទើបត្រាស់សួរសាវកដតីថាពួកអ្នកនឹងធ្វើបរិហារដោយម្តេចសាវកទាំងនោះក្រាបទូលថាពួកខ្ញុំព្រះអង្គនឹងធ្វើយ៉ាងនេះយ៉ាងនេះហើយឈរក្នុងទីចំពោះព្រះភ័ក្រនៃព្រះសាស្តានោះដែរបានឮសីអានាតបណ្ដាសាវកទាំងនោះបានឮថាចូលៈអនាថបណ្ឌកៈគិតថាបាអនាគាមីឧបាសកដែលជាបុត្រដោយអាត្មាអញមានកិច្ចដែលព្រះសាស្តាត្រូវលំបាកមិនមានទើបក្រាបទូលថាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គនឹងធ្វើបរិហារត្រូវព្រះសាស្តាទ្រង់សួរថាអ្នកនឹងធ្វើដោយម្តេចទើបត្រាស់ទូថាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គនឹងនិមិត្តអត្ថភាពដូចព្រំមានប្រមាណ12យោជន៍ញាតិធម៌យើងគាត់ណានិមិត្តខ្លួននឹងដូចព្រំហើយមានប្រមាណ12យោជន៍អញ្ចឹងអ្នកមកបរិស័ទនឹង36យោជន៍អញ្ចឹង12យោជន៍នឹងដូចព្រំទាំងអស់ហ្នឹងណាញាតិធម៌យើង
ហើយក្រហមដូចព្រំដោយសម្លេងដូចគ្នានឹងគលលាន់ក្នុងកណ្ដាលបរិស័ទនេះមហាជននឹងសួរថានេះជាសម្លេងអ្វីនោះហើយនឹងពោលថាបានឮថានេះជាសម្លេងក្រហមដូចព្រំរបស់ចូលលៈអនាថបណ្ឌកៈពួកតេរថីនឹងគិតថាអានុភាពរបស់កហបតីគង់ដល់ម្លេះចុះអានុភាពរបស់ព្រះពុទ្ធយ៉ាងណាណោះទាំងមិនទាន់បានឃើញព្រះអង្គក៏នឹងគេចទៅព្រះសាស្តាក៏ត្រាស់ដូចមុនគ្នាដូចគ្នាដល់ចូលអនាថបណ្ឌកៈនោះថាតថាគតដឹងអានុភាពរបស់អ្នកហើយដឹងថាលោកធ្វើបានទ្រង់មិនអនុញ្ញាតការធ្វើបរិហារបន្ទាប់មកសាមណេរីឈ្មោះវីរៈអាយុ7ឆ្នាំយើងថ្វាយយើងសម្រេចបដិសម្ពទាថ្វាយបង្គំព្រះសាស្តាហើយក្រាបទូលថាបងពិតព្រះអង្គខ្ញុំម្ចាស់នឹងធ្វើបរិហារអញ្ចឹងកុមារីសាមណេរីអាយុ7ឆ្នាំយើងថ្វាយយើងនឹងធ្វើបរិហារព្រះសាស្តាត្រាស់ថាមនីវីរៈនាងនឹងធ្វើដូចម្តេចវីរៈសាមណេរីពោលថាបបិទ្ធព្រះអង្គខ្ញុំម្ចាស់នឹងនាំភ្នំសេនរុភ្នំកណ្ដាប់ចក្រវាលនិងភ្នំហេមពាន្តតម្រៀបគ្នាក្នុងទីនេះហើយចេញអំពីភ្នំនោះទៅមិនអោយទឹះពាក់ដោយហងញីមហាជនឃើញខ្ញុំម្ចាស់នឹងសួរថានោះជានរណានឹងពោលថាវីរាសាមណេរីពួកតេរថីគិតថាសាមណេរីអាយុ7ឆ្នាំគង់មានអានុភាពដល់ម្លេះអានុភាពរបស់ព្រះពុទ្ធយ៉ាងណាណោះទាំងមិនទាន់បានឃើញព្រះអង្គក៏នឹងគិតទៅខាងមុខគម្ពីរនេះទៀតក៏បីជ្រាបពាក្យបែបនេះដោយទំនងដូចពោលមកហើយនោះឯងអញ្ចឹងព្រះអង្គខុសទាំងអស់ហ្នឹងណាព្រះមានពភៈត្រាស់ដល់សាមណេរីនោះថាតថាគតដឹងអានុភាពរបស់នាងដឹងថាអាចធ្វើបានដូច្នេះហើយទ្រង់ក៏មិនអនុញ្ញាតក្នុងការធ្វើបរិហារលំដាប់នោះសាមណេរឈ្មោះជន្ទៈជាប្រខីណាស្របអូនព្រះសិរីបុត្រទៅហ្នឹងសម្រេចបដិសម្ពទាមួយរូបអាយុ7ឆ្នាំអំពីកំណើតចូលទៅគាល់ព្រះសាស្តាថ្វាយបង្គំហើយក្រាបទូលថាខ្ញុំព្រះអង្គនឹងធ្វើបដិហារព្រះអង្គត្រាស់ព្រះសាស្តាត្រាស់សួរថាអ្នកធ្វើដោយម្តេចទើបក្រាបទូលថាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គនឹងចាប់ដើមព្រីងធំដែលជាតោងនៃចម្ពូទ្វីបអញ្ចឹងទៅចាប់ដើមព្រីងនេះហ្នឹងជាតោងនៃចម្ពូទ្វីបយើងហ្នឹងមានដើមព្រីងហ្នឹងឯងប្រចាំទ្វីបត្រង់ដើមហើយអង្រួននាំយកផ្លែព្រីងធំមកឲ្យបរិស័ទទាំងនេះទំពាស៊ីខ្ញុំព្រះអង្គនឹងនាំផ្កាច្រនៀងមកហើយថ្វាយបង្គំព្រះអង្គអញ្ចឹងយើងមើលមនុស្សដល់ទៅ36យោជញាបត្រយើងព្រះជនហ្នឹងចាប់អង្រួនដើមព្រីងហ្នឹងមនុស្សហ្នឹងអាចបរិភោគបានគ្រប់គ្នាយើងមើលអស្ចារ្យដើមព្រីងនេះមិនទូចបានទេយើងបត្រយើងមើលព្រះសាស្តាត្រាស់ថាតថាគតដឹងអានុភាពរបស់អ្នកដូច្នេះហើយក៏ទ្រង់ហាមបដិហាររបស់សាមណេរនោះ
លំដាប់នោះព្រះថេរីឈ្មោះឧបលវណ្ណានេះខាងរតនយភ័ទរយើងហ្នឹងព្រះឧបលវណ្ណាហ្នឹងខាងរតឯអេតតកៈខាងស្រីស្រីរតមុខលៀនពីក្រោយឯងថ្វាយបង្គំព្រះសាស្តាហើយក្រាបទូលថាបបិទ្ធអង្គខ្ញុំម្ចាស់នឹងធ្វើបដិហាត្រូវព្រះសាស្តាត្រាស់សួរថានាងនឹងធ្វើដោយម្តេចទើបក្រាបទូលថាបបិទ្ធអង្គខ្ញុំម្ចាស់នឹងបង្ហាញបរិស័ទ32យោជដោយជុំវិញអញ្ចឹងជាស្ដេចចក្រពត្តិដែលមានបរិស័ទប្រមាណ36យោជដោយមណ្ឌលជុំវិញអញ្ចឹងមានន័យថាព្រះថេរីព្រះឧបលវណ្ណាហ្នឹងដែលបរិស័ទមាន36យោជហ្នឹងគាត់នឹងធ្វើបរិស័ទ32យោជនៅសល់4យោជទេ32យោជហ្នឹងឲ្យជាស្ដេចចក្រពត្តិទាំងអស់ក្នុងពេលហ្នឹងហ្នឹងណាអ្នកទៅហ្នឹងណាជាស្ដេចចក្រពត្តិទាំងអស់ហ្នឹងមានបរិស័ទប្រមាណ36យោជដោយមណ្ឌលជុំវិញហើយមកថ្វាយបង្គំព្រះអង្គព្រះសាស្តាត្រាស់ថាតថាគតជ្រាបអានុភាពរបស់នាងហើយមានន័យថាដឹងថានាងធ្វើបានហ្នឹងទ្រង់ហាមបដិហារបស់ព្រះថេរីនោះនៅព្រះមុគលៀនចេញមុខហើយនិយាយបន្តយើងលំដាប់នោះព្រះមហាមុគលៀនតថេរថ្វាយបង្គំព្រះសាស្តាហើយក្រាបទូលថាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គនឹងធ្វើបដិហាព្រះសាស្តាត្រាស់សួរថាអ្នកនឹងធ្វើអ្វីទើបក្រាបទូលថាបបិទ្ធព្រះអង្គខ្ញុំព្រះអង្គនឹងដាក់ស្ដេចភ្នំសេនរុលើធ្មេញនិយាយបន្តយើងព្រះមហាមុគលៀនដាក់ភ្នំសេនរុនឹងលើធ្មេញលោកណាហើយទំពាភ្នំឲ្យនោះឲ្យដូចក្របស្ពៃទំពាភ្នំសេនរុនឹងឲ្យដូចក្របស្ពៃនិយាយបន្តយើងដាក់លើធ្មេញព្រះសាស្តាប្រាថ្នាអ្នកនឹងធ្វើអ្វីទៀតអញ្ចឹងសួរព្រះមហាមុគលៀននឹងច្រើនហ្នឹងធ្វើអីទៀតមិនយកតែភ្នំសេនរុដាក់លើធ្មេញទំពាដូចស្ពៃហ្នឹងឯងព្រះមហាមុគលៀនពោលថាខ្ញុំព្រះអង្គនឹងមូនឹងមួផែនដីធំនេះដូចកន្ទេផែនអំពើកន្ទេផែនហើយញាត់ចូលចន្លោះម្រាមដៃនេះបន្តឲ្យយើងព្រះមហាមុគលៀនមូផែនដីនោះញាត់ចូលចន្លោះម្រាមដៃលោកមើលយើងមើលអស្ចារ្យអត់យើងមើលសាវកព្រះអង្គរត់ខ្លាំងណាយើងមើលគ្រាន់តែស្ដាប់ប៉ុណ្ណឹងជ្រះថ្លាហ្មងថ្ងៃនេះស្ដាប់យកជ្រះថ្លាអញ្ចឹងញាត់ដាក់ក្នុងចន្លោះម្រាមដៃព្រះសាស្តាត្រាស់ថាអ្នកនឹងធ្វើអ្វីទៀតអញ្ចឹងសួរព្រះមហាមុគលៀននឹងច្រើនព្រះមហាមុគលៀនពោលថាខ្ញុំព្រះអង្គនឹងបង្វិលផែនដីធំឲ្យដូចជាក្តារយន្តចាប់បង្វិលផែនដីហ្នឹងហ្មងយើងបន្តយើងបង្វិលភាជនៈដីរបស់ជាងឆ្នាំងហើយឲ្យមហាជនទំពាស៊ីឲ្យជានៃផែនដីយើងមើលអញ្ចឹងគាត់នឹងបង្វិលផែនដីហ្នឹងព្រោះផែនដីយើងវាខាងក្រោមនឹងមានរស់ឲ្យជានឹងឆ្ងាញ់ណាស់ញាតិថោយើងអញ្ចឹងលោកចាប់ប្រវល់ផែនដីនឹងឲ្យវិលទៅឲ្យមហាជនទៅបរិភពរស់ផែនដីនឹងយើងមើលព្រះមហាមុគលៀនណាអញ្ចឹងព្រះអង្គសួរទៀតណាព្រះសាស្តាត្រាស់ថាអ្នកនឹងធ្វើអ្វីទៀតសួរព្រះមហាមុគលៀនធ្វើអីទៀតព្រះមហាមុគលៀនពោលថាខ្ញុំព្រះអង្គនឹងធ្វើផែនដីទុកក្នុង
ដៃខាងឆ្វេងហើយដាក់សិតទាំងនេះក្នុងវិបដតីដោយដៃខាងស្ដាំព្រះសាស្តាត្រាស់ថាអញ្ចឹងមានន័យថាព្រះមហាមុគលានហ្នឹងលោកគេថាយកផែនដីហ្នឹងផែនដីយើងនៅរងថ្ងៃហ្នឹងយកដាក់នៅក្នុងដៃខាងឆ្វេងលោកហ្នឹងណាហើយដាក់សិតដតីហ្នឹងដាក់នៅទ្វីបដតីវិញហ្នឹងណាដោយដៃខាងស្ដាំអញ្ចឹងអត់ឲ្យមានទេអញ្ចឹងដៃមួយដាក់កាន់ផែនដីដៃមួយប្រមូលសិតលោកទាំងអស់ហ្នឹងណាដាក់នៅខាងដៃខាងស្ដាំយកទៅដាក់នៅពីបដតីអត់ឲ្យមានបញ្ហាស្លាប់ព្រោះអីហ្នឹងហើយយើងទៅធ្វើឲ្យយើងអញ្ចឹងព្រះសាស្តាសួរទៀតហ្នឹងយើងមើលព្រះមហាមុគលានញាតិធម៌ខ្លះតំបានស្ដាប់លើកទី1ហ្នឹងនឹងនឹងផែនខ្ញុំព្រះអង្គនឹងធ្វើផែនដីទុកក្នុងដៃខាងឆ្វេងហើយដាក់សត្វទាំងនេះក្នុងទ្វីបដតីដោយដៃខាងស្ដាំព្រះសាស្តាត្រាស់ថាអ្នកនឹងធ្វើអ្វីទៀតហ្នឹងសួរព្រះមហាមុគលានហ្នឹងព្រោះធំហើយសួរជ្រើហ្នឹងព្រះមហាមុគលានពោលថាខ្ញុំព្រះអង្គនឹងធ្វើភ្នំសេនារុជាដងឆ័ត្រយកផែនដីធំដាក់លើភ្នំសេនារុនោះយកដៃម្ខាងកាន់ដោយភិក្ខុមានឆ័ត្រក្នុងដៃចង្ក្រមក្នុងអាកាសព្រះសាស្តាត្រាស់ថាតថាគតដឹងអានុភាពរបស់អ្នកដូច្នេះហើយដឹងថាធ្វើបានទ្រង់មិនអនុញ្ញាតការធ្វើបដិហាររបស់ព្រះថេរៈនោះព្រះថេរៈគិតថាប្រហែលព្រះសាស្តាទ្រង់ជ្រាបអ្នកអាចធ្វើបដិហារក្រៃលែងជាងអាត្មាអញទើបឈរក្នុងចំណាយមកខាងលំដាប់នោះព្រះសាស្តាត្រាស់នឹងព្រះថេរៈថាមនាមុគលានការនេះមិនមែនចងដើម្បីប្រយោជន៍ដល់អ្នកទេការនឹងមិនទុកឲ្យព្រះមហាមុគលាននឹងទេព្រោះថាតថាគតមានធុរៈមិនមានប្រមាណបុគ្គលអតីដែលឈ្មោះថាអាចនាំធុរៈរបស់តថាគតទៅបានមិនមានការដែលបុគ្គលអាចនាំធុរៈរបស់តថាគតទៅបានមិនគប្បីមានក្នុងការឥឡូវនេះមិនជារបស់អស្ចារ្យសំបីក្នុងការដែលតថាគតកើតក្នុងកំណើតសត្វតេរឆានដែលជាអហេតកកំណើតបុគ្គលអតីដែលអាចនាំធុរៈរបស់តថាគតទៅក៏មិនមានដូចគ្នាព្រះថេរៈទូលសួរថាបបិទ្ធព្រះអង្គតើក្នុងការណាទើបទ្រង់នាំអតីតទីអតីតនិទានមកត្រាស់កណ្ហៈឧសភៈជា11នេះឲ្យពិស្ដាថាធុរៈធ្ងន់ក្នុងទីណាណាផ្លូវដ៏ជ្រៅក្នុងទីណាកាលនោះឯងពួកជននាំគ្នាទំគោឈ្មោះកហៈឈ្មោះកណ្ណៈកណ្ហៈគោឈ្មោះកណ្ហៈនោះក៏អស់នៅធុរៈដ៏ធ្ងន់នោះទៅបានអញ្ចឹងការព្រះអង្គកើតជាគោហ្នឹងញាតិធម៌ញ៉ាំងព្រាមហ្នឹងឲ្យបាននៅប្រយោជន៍ចឹងណាឃើញម្ចាស់ហ្នឹងអត់សូវសប្បាយចិត្តណាគោព្រះបរមពុទ្ធិសត្វញាតិធម៌យើងឲ្យដាក់អតេះហ្នឹង500ដាក់ជាប់តគ្នាឲ្យអស់ហើយក៏ព្រាមហ្នឹងហៅមកគោគៀចអស់ទៅហើយអញគៀចអញអស់ហ្នឹងណាញាតិធម៌យើងគោគៀចអស់ទៅព្រះអង្គអន់ចិត្តអត់អស់ឲ្យហ្នឹងណា
ដាក់ទៅចាញ់ព្រាមនឹងមកវិញខែទុកមកដាក់ភ្នោណាដល់ព្រះបរមពុទ្ធិសត្វគោព្រះបរមពុទ្ធិសត្វថាមកចរចាគ្នាហេតុអីបានហៅខ្ញុំគោគេគេខ្ញុំអស់ណាខ្ញុំអត់គេទេណាបានហៅខ្ញុំគេហ្នឹងដល់សារក្រោយឲ្យទៅភ្នោភាសាទៀតដាក់អាទេស500ជាប់តគ្នាតដែរហើយឲ្យយកដាក់ឈើកណ្ដុរនឹងគ្រប់អាទេស្នឹងទៀតនេះបន្ទាប់យើងដល់សារណាគោដល់ចម្រើនអស់ទៅគោដល់ចម្រើនអស់ទៅហ្នឹងណាអស់ព្រឹសហ្នឹងឈ្នះមកវិញហ្នឹងអញ្ចឹងសំបីតគោអញ្ចឹងបានប្រងសំដែងគោនឹងក៏ប្រើពាក្យអត់ល្អក៏វាអត់អស់ដែរញាតិធម៌យើងណាអញ្ចឹងមួយសัตว์អីហ្នឹងក៏ទៅផ្អែមដែរញាតិធម៌យើងគោដល់ចម្រើនអស់ទៅដល់គោសុបាយចិត្តអស់ទៅឈ្នះមកនឹងភារៈអញ្ចឹងអញ្ចឹងក៏ប្រអងហ្មេចក៏ប្រអងនឹងគឺអ្នកធ្វើដែរសំបីតែជាសត្វផងហ្នឹងណាការទ្រង់សក្រៃលែងឡើងទើបប្រាស់នន្ទិវិសាជាដកនេះឲ្យពុស្ដាគេនន្ទិវិសាហ្នឹងគោហ្នឹងថាបុគ្គលគប្បីនិយាយពាក្យជាទីគប់ចិត្តតែម្យ៉ាងមិនគប្បីនិយាយពាក្យមិនជាទីគប់ចិត្តក្នុងកាលណាឡើយការព្រៀមនិយាយពាក្យជាទីគប់ចិត្តគោនន្ទិវិសាបានទាញភារៈដ៏ធ្ងន់រួចញ៉ាំងព្រៀមនោះឲ្យបានទ្រពផងជាសត្វមានចិត្តរីករាយដោយការញ៉ាំងព្រៀមនោះឲ្យបានទ្រពនោះផងអញ្ចឹងទៅអស់ហ្នឹងហើយគ្រានោះឯងព្រះសាស្តាត្រាស់ថាទ្រង់ឡើងកាន់ទីចក្រមកាយខាងមុខមានបរិស័ទប្រមាណ12យោជន៍អញ្ចឹងខាងមុខព្រះអង្គ12យោជន៍ខាងក្រោយខាងឆ្វេងនិងខាងស្ដាំក៏ដូចគ្នាអញ្ចឹងខាងមុខ12ខាងក្រោយនិងខាងឆ្វេងខាងស្ដាំនឹងក៏ដូចគ្នាចំណែកដោយត្រង់មានប្រមាណ24យោជន៍24យោជន៍វាឡើង36នឹងត្រូវហើយព្រះមានប្រភាកទ្រង់បានធ្វើយមកបដិហាក្នុងកណ្ដាលបរិស័ទយមកបដិហានោះបណ្ឌិតគប្បីជ្រាបតាមបាលីយ៉ាងនេះយមកបដិហាបដិមកជប់សិនយមកបដិហេរៈហេរញ្ញានរបស់ព្រះតថាគតតើដូចម្តេចព្រះតថាគតទ្រង់ធ្វើយមកបដិហាដែលមិនទូទៅដល់សាពួកសាវកក្នុងលោកនេះអញ្ចឹងដូចខ្ញុំបាទលើកអញ្ចឹងមានតែព្រះអង្គឯធ្វើបានក្រៅពីហ្នឹងអត់ធ្វើបានទេគឺកំណោភ្លើងចេញអំពីប្រកាយខាងលើឈ្នាទឹកចេញអំពីប្រកាយខាងក្រោមអញ្ចឹងមកកណាត់លើចេញភ្លើងតំផ្សិតនឹងឡើងទៅលើចេញភ្លើងផ្សិតចុះក្រោមចេញទឹកមានពធរយើងគំនោភ្លើងចេញអំពីប្រកាយខាងក្រោមឈ្នាទឹកចេញអំពីប្រកាយខាងលើអញ្ចឹងកណាត់ក្រោមចេញកាយថាភ្លើងម្ដងខាងលើចេញទឹកម្ដងដូរគ្នាណាគំនោភ្លើងចេញអំពីប្រកាយខាងមុខឈ្នាទឹកចេញអំពីប្រកាយខាងក្រោយអញ្ចឹងខាងមុខចេញភ្លើងខាងក្រោយខ្នងបងចេញទឹកហ្នឹងណាគំនោភ្លើងចេញអំពីប្រកាយខាងលើឈ្នាទឹកចេញអំពីប្រកាយខាងមុខនេះខាងក្រោយចេញប្រកាយខាងមុខគំនោភ្លើងចេញអំពីពន្លឺខាងស្ដាំអញ្ចឹងភ្នែកខាងស្ដាំបងចេញភ្លើងឈ្នាទឹកអំពីពន្លឺខាងឆ្វេងគំនោភ្លើង
យើងមើលអញ្ចឹងមានន័យថាកំនោភ្លើងនឹងចេញអំពីព្រះនេត្រខាងឆ្វេងភ្លើងចេញខាងនិយាយទៅនិយាយងាយទៅផ្នែកព្រះអង្គខាងឆ្វេងហ្នឹងចេញភ្លើងនៅខាងស្ដាំចេញទឹកផ្នែកខាងស្ដាំចេញភ្លើងចេញទឹកមួយចេញភ្លើងអញ្ចឹងដូរគ្នាណាបងសំដាយគូអញ្ចឹងកំនោភ្លើងចេញអំពីរូនព្រះកាណៈខាងស្ដាំឈ្នាទឹកចេញអំពីរូនកាណៈខាងឆ្វេងនឹងដូចជារូនច្រមុះតាមខ្ញុំចាំបានណាអញ្ចឹងរូនច្រមុះព្រះអង្គចេញមួយចេញភ្លើងមួយចេញទឹកមានព្រះធម៌យើងអញ្ចឹងណាហើយមួយដល់ព្រះអង្គសម្ដែងព្រោះខាងនេះចេញទឹកខាងនេះចេញភ្លើងវិញម្ដងដូរគ្នាណាព្រះការនឹងបជាលោកគ្រូព្រះកាណៈនឹងតិចឯលោកគ្រូជាលីហ្នឹងហបើយាទរូលោនកគ្រូរូនតិចអធិស្ឋានលោកគ្រូកន្លែងហ្នឹងលោកគ្រូបានឆែកដែរហ្នឹងបល័យហ្នឹងលោកគ្រូមិនសូវហ្នឹងកំណោភ្លើងចេញអំពីរូនព្រះនាសិកាខាងស្ដាំឈ្នាទឹកចេញអំពីរូនព្រះនាសិកាខាងឆ្វេងនាសិកានឹងបែបរូនច្រមុះវិញលោកពូជាលីអត់មានដែរលោកគ្រូអត់ចាច្ំបាស់ឆដែែរកតែមើចាលំឆែកមើលលោកគ្រូហ្នឹងហើយចាំយើងឆែកប៉ុន្តែដឹងឲ្យចេញទឹកចេញភ្លើងហើយហ្នឹងណាដល់ចេញភ្លើងចេញទឹកហើយហ្នឹងណាយើងមើលតាតងនឹងកំណោភ្លើងចេញអំពីចង្គួយព្រះអង្សាខាងស្ដាំអញ្ចឹងចេញពីស្មាខាងស្ដាំឈ្នាទឹកចេញអំពីចង្គួយព្រះអង្សាខាងឆ្វេងអញ្ចឹងស្មាឆ្វេងចេញទឹកស្មាស្ដាំចេញភ្លើងស្មាស្ដាំចេញភ្លើងស្មាឆ្វេងចេញទឹកវិញម្ដងក្នុងន័យអញ្ចឹងបងសំដែងណាកំណោភ្លើងចេញអំពីប្រហ័សខាងស្ដាំឈ្នាទឹកចេញអំពីប្រហ័សខាងឆ្វេងដៃឆ្វេងដៃស្ដាំបងញាតិធម៌យើងអញ្ចឹងដៃឆ្វេងចេញទឹកដៃឆ្វេងចេញដៃស្ដាំចេញភ្លើងដៃស្ដាំចេញភ្លើងដៃឆ្វេងចេញទឹកវិញហើយហ្នឹងណានេះដែលលោកប្រៀបធៀបហ្នឹងណាអញ្ចឹងមានន័យថាចេញទឹកចេញភ្លើងទាំងអស់ញាតិធម៌យើងហ្នឹងណាអញ្ចឹងការសំដែងហ្នឹងគេថាព្រះលោមៀមួយមួយហ្នឹងញាតិធម៌យើងនេះលោកបយលកន្លែងនេះតាតងនឹងកន្លែងនេះគឺកំណោភ្លើងនឹងចេញអំពីព្រះបាទខាងស្ដាំបាទជើងព្រះអង្គខាងស្ដាំនឹងចេញភ្លើងឈ្នាទឹកនឹងចេញពីបាទខាងឆ្វេងអញ្ចឹងជើងបាទជើងព្រះអង្គនឹងខាងឆ្វេងចេញទឹកខាងស្ដាំចេញភ្លើងខាងស្ដាំចេញភ្លើងខាងឆ្វេងចេញទឹកវិញម្ដងយើងមើលអស្ចារ្យអត់មើលសំដែងអញ្ចឹងសំដែងសាហាវណាកំណោភ្លើងចេញអំពីព្រះអង្គលីមួយមួយអង្គលីនឹងដូចរោមណាលោកគ្រូជាលីពាក្យបាលីនឹងលោកគ្រូអត់សមហ្មងឈ្នាទឹកចេញអំពីចន្លោះនៃព្រះអង្គលីកំណោភ្លើងចេញអំពីចន្លោះនៃព្រះអង្គលីលោកអត់បើកវងកញ្ចក់បានដល់ស្អីអញ្ចឹងទេយើងស្រួលយល់ហ្នឹងអឈង្្នគាលីទឹហ្នកឹងរៀមដៃរៀមដៃរៀលមោកគ្ដរៃូអង្គលីហ្នឹងអង្គលីមានលោកគ្រូអូតែកាត់រៀមដៃហ្នឹងឯងចេញពីរៀមដៃហ្នឹងឯងទាំងអញ្ចឹងមានន័យថាកែថាអង្គលីមួយមួយហ្នឹងមានរៀមដៃមួយមួយហ្នឹងមួយកែថាឈ្នាទឹកចេញមួយចន្លោះនៃហ្នឹងវាចេញភ្លើងនេះដៃហ្នឹងមួយចេញទឹកមួយចេញភ្លើងដែរអញ្ចឹងណាយើងមើលកំណោភ្លើងចេញអំពីព្រះលោមៀមួយមួយរោមនេះតើឡើយលោមៀរោម
ឈ្នាទឹកចេញអំពីព្រះលោមៀមួយមួយកំណោភ្លើងចេញអំពីរណ្ដៅព្រះលោមៀរយមួយលោមៀមួយមួយឈ្នាទឹកចេញអំពីរណ្ដៅព្រះលោមៀព្រះមានប្រភាកទ្រង់បញ្ចេញនៅព្រះឆពន់រាំងសីខៀវលឿងក្រហមសហងស្បាតផ្លេកផ្លេកព្រះមានប្រភាកទ្រង់ចង្ក្រងអញ្ចឹងនៅពេលដែលព្រះអង្គសំដែងអញ្ចឹងហើយយមកៈបដិហានឹងហើយចេញទឹកចេញភ្លើងអញ្ចឹងអស់ហើយព្រះអង្គនិមិត្តទៀតជារូបញាបត្រាយើងនិមិត្តរូបពុទ្ធនេះកន្លែងនឹងមិនអស់ចាព្រះមានប្រភាកនឹងទ្រង់ចង្ក្រងព្រះពុទ្ធនិមិត្តទ្រង់ឈរឬទ្រង់គង់ឬទ្រង់ផ្ទុំអញ្ចឹងចង្ក្រងមួយឈរមួយអង្គុយមួយនិងផ្ទុំមួយអញ្ចឹង4ឥរិយាបថហ្នឹងដើរឈរអង្គុយគង់ហ្នឹងគឺអង្គុយហ្នឹងណានឹងផ្ទុំមួយដែលយើងឃើញរូបដ៏ច្រើនហ្នឹងគឺពេលហ្នឹងឯងព្រះមានប្រភាកទ្រង់ឈរព្រះពុទ្ធនិមិត្តទ្រង់ចង្ក្រមឬទ្រង់គង់ឬទ្រង់ផ្ទុំអញ្ចឹងម្ដង4ហ្នឹងបើសិនព្រះអង្គឈរ3ទៀតហ្នឹងព្រះពុទ្ធដែលជានិមិត្តរបស់ព្រះអង្គហ្នឹងគឺកំពុងតែចក្រមហើយហើយមួយទៀតកំពុងតែផ្ទុំមួយទៀតកំពុងតែគង់ហ្នឹងណាព្រះពុទ្ធនិមិត្តព្រះមានប្រភាកទ្រង់គង់ព្រះពុទ្ធនិមិត្តទ្រង់ចក្រមឬឈរឬទ្រង់ផ្ទុំព្រះមានប្រភាកទ្រង់ផ្ទុំព្រះពុទ្ធនិមិត្តទ្រង់ចក្រមឬឈរឬទ្រង់គង់អញ្ចឹងមានន័យថា4ហ្នឹងបើព្រះអង្គមួយណាវាដូរគ្នាទាំងអស់ហ្នឹងណាយើងមើលធ្វើអញ្ចឹងមិនបានយើងមើលព្រះមានប្រភាកទ្រង់ចក្រមឬទ្រង់គង់ឬផ្ទុំព្រះពុទ្ធនិមិត្តទ្រង់ឈរព្រះមានប្រភាកទ្រង់ចក្រមឬទ្រង់ឈរឬទ្រង់ផ្ទុំព្រះពុទ្ធនិមិត្តទ្រង់គង់ព្រះមានប្រភាកទ្រង់ឈរឬទ្រង់គង់ឬទ្រង់ចក្រមព្រះពុទ្ធនិមិត្តទ្រង់ផ្ទុំនេះឈ្មោះថាយមកៈបដិហាហេរញ្ញញាណរបស់ព្រះតថាគតអញ្ចឹងយើងមើលមានន័យថាចុងក្រោយព្រះអង្គនិមិត្តរូបព្រះអង្គមួយព្រះអង្គនិមិត្តព្រះពុទ្ធនិមិត្ត3បើព្រះអង្គមួយយើងយល់ន័យចេះទៅបើព្រះអង្គកំពុងដើរចក្រមព្រះពុទ្ធនិមិត្តហ្នឹងកំពុងតែអីកំពុងតែឈរកំពុងអង្គុយនិងកំពុងផ្ទុំដល់ព្រះអង្គកំពុងផ្ទុំវិញ3នោះដូរវិញជាព្រះពុទ្ធនិមិត្តវិញអញ្ចឹងដូរគ្នាអញ្ចឹងហើយឥរិយាបថហ្នឹងមានហ្នឹងគេឃើញនឹង4ហ្នឹងយើងមើលមើលអញ្ចឹងព្រះសាស្តានៃយើងមិនលេងសើចទេធម្មតាអស្ចារ្យអញ្ចឹងស្ដាប់ប៉ុណ្ណឹងបានជ្រះថ្លាក៏ទៅកាន់សុគតិដែរញាតិព្រះធម៌យើងថ្ងៃនេះវាអស់ម៉ោងអស់ម៉ោងចូលមេរៀនយើងព្រះសាស្តាទ្រង់ចង្ក្រមលើទីចង្ក្រមនោះហើយដើម្បីទ្រង់សំដែងសេចក្តីនោះឈ្នាភ្លើងរមែងផ្សាយចេញអំពីព្រះកាយខាងលើដោយអំណាចទេជោកសិនសមាបត្តិរបស់ព្រះសាស្តានោះអញ្ចឹងដោយសារព្រះអង្គពេលនឹងប្រើតេតងនឹងកសិននឹងព្រោះតេជោកសិននឹងអាបោកសិនយល់អត់គឺតេតងនឹងកសិននឹងព្រោះចូលសមាបត្តិនឹងចូលសមាបត្តិនឹងឈ្នាទឹកហូរចេញអំពីព្រះកាយខាងក្រោមដោយអំណាចអាបោកសិនសមាបត្តិឃើញទេឈ្នាភ្លើងហូរចេញអំពីទីដែលឈ្នាទឹកហូរចេញហើយទៀតឈ្នាទឹកក៏ហូរចេញអំពី
ទីដែលឈ្នាភ្លើងអូចេញទៀតទើបព្រះសារីបុត្រពូថាបទលីនេះប្រែចេញទៀតនោះលោកគ្រូអាចារ្យណៃនោះបទលីនេះក៏ប្រែចេញដែរក្នុងបទទាំងពួងក៏ដូចគ្នាក្នុងយមកបដិហារនេះឈ្នាភ្លើងមិនលាយជាមួយនឹងឈ្នាទឹកម្យ៉ាងទៀតឈ្នាទឹកក៏មិនលាយជាមួយលាយដោយឈ្នាភ្លើងអញ្ចឹងបើផ្នែកខាងឆ្វេងចេញទឹកហើយផ្នែកខាងស្ដាំនឹងចេញភ្លើងអត់លាយទេហើយបើផ្នែកខាងស្ដាំចេញភ្លើងម្ដងហើយខាងនេះនឹងចេញទឹកវិញហើយអញ្ចឹងនៅពេលហ្នឹងគឺព្រះអង្គសមាបត្តិហ្នឹងតាក់ទងនឹងកសិណហ្នឹងហ្នឹងតេជោកសិណនិងអាបោកសិណហ្នឹងណាពីរហ្នឹងប្រើពីរហ្នឹងយើងមើលអត់លាយគ្នាបានឮថាឈ្នាភ្លើងនិងឈ្នាទឹកទាំងពីរនេះផ្សាយឡើងដល់ព្រំលោកឃើញផងពេលបញ្ចេញហ្នឹងផ្សាយទៅដល់ព្រំលោកហ្នឹងមិនឃើញតែមនុស្សទេហើយក៏រៀបទៅក្នុងកណ្ដាប់ចក្រវាព្រះព្រោះព្រះសិរីបុត្រធេពូថាឆន្ណังវណ្ណានังព្រះរស្មីមាន6ប្រការរបស់ព្រះសាស្តានុផ្សាយឡើងអំពីនៅវែងនៃចក្រវាលមួយដូចមាសដែលគេរំលាយហូរចេញអំពីស្នប់និងដូចឈ្នាទឹកមាសដែលហូរចេញអំពីនាលយន្តរហូតដល់ព្រំលោកហើយវិលត្រឡប់មកកាន់កណ្ដាប់ចក្រវាលវិញនៅវែងនៃចក្រវាលមួយដូចជាខឿនពោធិព្រឹក្សដែលដោតដោយកន្លះដែលវៀចដោយពន្លឺតែមួយក្នុងថ្ងៃនោះព្រះសាស្តាទ្រង់យាងចង្ក្រងធ្វើបដិហាសម្ដែងធម្មមេកថាដល់មហាជនក្នុងចន្លោះការទ្រង់សម្ដែងទ្រង់មិនធ្វើឲ្យមហាជនស្ងប់ចិត្តប្រទានឲ្យស្រាចិត្តក្នុងគណៈនោះមហាជនញ៉ាំងសាធុការឲ្យប្រព្រឹត្តទៅហើយក្នុងការដែលសាធុការរបស់មហាជននោះប្រព្រឹត្តទៅព្រះសាស្តាទ្រង់ប្រមាមើលចិត្តរបស់បរិស័ទដែលធំមានប្រមាណប៉ុណ្ណោះទ្រង់បានជ្រាបវិរៈចិត្តរបស់បរិស័ទនីមួយនីមួយដោយអំណាចអាការៈ16យ៉ាងចិត្តរបស់ព្រះពុទ្ធទាំងឡាយប្រព្រឹត្តទៅរហ័សយ៉ាងនេះអញ្ចឹងព្រះអង្គពិចារណាវិរៈចិត្តបរិស័ទ36យោជន៍ហ្នឹងញាតិធម៌យើងសាហាវណាដឹងទេបុគ្គលណាណាម្នាក់ជ្រះថ្លាក្នុងធម៌ណានិងក្នុងបដិហាណាព្រះសាស្តាទ្រង់សម្ដែងធម៌និងធ្វើបដិហាដោយអំណាចអធិស្ឋាននៃបុគ្គលនោះនោះការទ្រង់សម្ដែងធម៌ទ្រង់ធ្វើបដិហាដោយអាការៈយ៉ាងនោះព្រះមេភិសម័យមានដល់មហាជនហើយព្រះសាស្តាទ្រង់កំណត់ចិត្តរបស់ទ្រង់មិនឃើញបុគ្គលអតីតដែលអាចសួរបញ្ហាក្នុងសមាគមនោះទើបទ្រង់និមិត្តពុទ្ធនិមិត្តព្រះសាស្តាទ្រង់ឆ្លើយបញ្ហាដែលព្រះពុទ្ធនិមិត្តនោះសួរហើយអញ្ចឹងព្រះអង្គធ្វើយមកបដិហាហើយព្រះអង្គពេលហ្នឹងញាតិធម៌យើងមើលវិរៈចិត្តបរិស័ទហើយព្រះអង្គសម្ដែងតាមអធិស្ឋានបរិស័ទពេលហ្នឹងមកថាបរិស័ទនឹងចូលចិត្តអីប្រស្នាអីគឺព្រះអង្គសួរតាមហ្នឹងមកអញ្ចឹងអស្ចារ្យនៅពេលដែលវិស័យរបស់ព្រះអង្គអ្នកណាក៏ឆ្លើយបានដែរហ្នឹងអត់មានទេប្រចាំព្រះអង្គកែថាធ្វើពុទ្ធនិមិត្តហ្នឹងដើម្បីសួរឆ្លើយហ្នឹងណា
ព្រះពុទ្ធនិមិត្តនោះក៏ឆ្លើយបញ្ហាដែលព្រះមានពភៈប្រាស់សួរហើយក្នុងការដែលព្រះមានពភៈទ្រង់ចង្ក្រងព្រះពុទ្ធនិមិត្តសម្រេចអរិយបទមានការឈរជាដើមណាមួយដោយការដែលព្រះពុទ្ធនិមិត្តចង្ក្រងព្រះសាស្តាទ្រង់សម្រេចអរិយបទមានការប្រថាប់ឈរជាដើមណាមួយដើម្បីសម្ដែងសេចក្តីថាសម្ដែងសេចក្តីនោះទើបព្រះធម្មសង្គាហកាចាពោពាក្យជាដើមថាពុទ្ធៈនិមិត្តចង្ក្រងខ្លះជាដើមធម្មាភិសម័យមានដល់សត្វ20កោតអញ្ចឹងមកកោត10លាន20កោតគឺ200 200 200លានញាតិធម៌យើងពេលហ្នឹងសម្រេចណា200លានញាតិធម៌យើងអត់មានយើងទេឥឡូវយើងដោះស្រាយមិនមកពីយើងឃ្វៀងធម៌ព្រះអង្គហ្នឹងឃ្វៀងព្រះសទ្ធម្មហ្នឹងញាតិធម៌យើងអញ្ចឹងបានលោកគ្រូគៀងយើងមករៀនព្រះសទ្ធម្មពុទ្ធដីកាព្រះអធកថាយើងនឹងសារអញ្ចឹងណាបើយើងបានស្ដាប់អញ្ចឹងប្រកបទៅទៅជុំគ្នាបានរួចបាត់ហើយហើយយើងនៅតែតោយំយែកនៅសង្សារវដ្តហ្នឹងអត់រៀងហើយនៅចង់រៀនពាក្យអីទៀតឥឡូវគេរៀនពាក្យព្រះអង្គគេស្ដាប់ពាក្យព្រះអង្គគេត្រាស់ដឹងអស់ហើយនៅតែយើងឥឡូវយើងរៀនទៅរៀនរៀនយេបថាយើងអញ្ចឹងបានយើងហ្នឹងដូចលោកគ្រូប្រាប់ដែរពាក្យគ្រូពាក្យណានាអីហ្នឹងយើងនិយាយគ្នាមកសង្សារវដ្តហើយបាទយំហៀទឹកភ្នែកហៀទឹកសបោហ្នឹងទេវាមិនបានមាក់មួយមាក់ពីរអីមែនអត់យើងមើលមើលអព្រះអរិយៈគេស្ដាប់អញ្ចឹងគេបានមាក់ហើយយើងមកស្ដាប់ធម៌ព្រះអង្គមិនបានដែរហើយហើយបើមិនបានក៏បានជាវាសនាដែរមិនចឹងអញ្ចឹងលោកគ្រូនាំប្រយោជន៍មិនមែនលោកគ្រូទៅប៉ះពាល់អ្នកណាញាតិធម៌យើងអត់ទៅប៉ះពាល់ហើយតែលោកគ្រូនៅដែនលោកគ្រូនាំប្រយោជន៍អញ្ចឹងណាយើងមើលម្ដងម្ដងលេងសិតតែ20កោតអញ្ចឹងក្នុងសមាគមហ្នឹងព្រោះឃើញបដិហាររបស់ព្រះសាស្តាដែលទ្រង់ធ្វើយ៉ាងនេះនឹងព្រោះបានស្ដាប់ធម្មីកថាព្រះសាស្តាកំពុងធ្វើបដិហារនោះឯងទ្រង់អាវចនៈថាព្រះពុទ្ធក្នុងអតីតទាំងឡាយធ្វើបដិហារនេះហើយចាំវស្សាក្នុងទីណាណោះទ្រង់ឃើញថាចាំវស្សាក្នុងតាវត្តឹងពិភពហើយទ្រង់សម្ដែងអភិធម្ម3ដកដល់ព្រះពុទ្ធមេដាដូច្នេះហើយទ្រង់លើកព្រះហស្តស្ដាំជាន់លើកំពូលភ្នំយុគន្ធរអញ្ចឹងព្រះអង្គលើកជើងព្រះហស្តព្រះអង្គខាងស្ដាំហ្នឹងជើងស្ដាំព្រះអង្គណាជាន់លើកំពូលភ្នំយុគន្ធរទ្រង់លើកព្រះបាទឆ្វេងទៀតជាន់លើភ្នំសេនរុអញ្ចឹងជំហានព្រះអង្គមិនលេងសើចទេវរៈដែលមានដែលឈានជំហាន3មានហើយក្នុងទី68សែនយោជអញ្ចឹងតែ3ជំហាន68សែនយោជនេះបើធរយ៉ាងនេះចន្លោះជំហាន2ជំហានបានឈានចេញដូចគ្នានឹងការយោងតាមប្រកដីបុគ្គលមិនគប្បីកំណត់ថាព្រះសាស្តាទ្រង់ឈានប្របាទហើយព្រោះក្នុងការដែលទ្រង់លើកព្រះបាទនោះឯងកំពូលភ្នំនោះមកចិត្តព្រះបាទទទួលហើយសំបីភ្នំអត់មានញាណណាក៏មកទទួលព្រះបាទព្រះអង្គណាញាតិធម៌យើងព្រះសាស្តានៃយើងអញ្ចឹងណាអញ្ចឹងបានអ្នកណាគ្រាន់តែជ្រះថ្លានៅក្នុងព្រះអង្គក៏បានឋានសួគ៌ដែរណាព្រះអង្គអញ្ចឹងហើយញាតិធម៌យើងភ្នំវាមិនស្រួយ
ទៅពេលដែលព្រះអង្គលើកជើងទៅភ្នំនឹងស្មើដល់ព្រះអង្គលើកជើងឡើងណាភ្នំនឹងស្រួចវិញយល់ទេគឺភាពអស្ចារ្យព្រះអង្គអញ្ចឹងហើយញាតិធម៌យើងមើលព្រះអង្គនិមន្តតាមផ្លូវផ្លូវណាមានកុហកព្រះអង្គដាក់ជើងទៅដីនឹងពើងឡើងឲ្យស្មើណាពេលព្រះអង្គដើរផុតពើងធ្លាក់ទៅក្រោមវិញអញ្ចឹងព្រះសាសនានេះយើងអញ្ចឹងយើងមើលគ្រាន់តែឮប៉ុណ្ណឹងយើងមើលជ្រះថ្លានៅក្នុងគុណព្រះអង្គប៉ុណ្ណាហើយបើឧទាហរណ៍បងឈុននេះថាមិនចង់ឲ្យពពុទ្ធទេចូលផ្ទះខ្ញុំទេបងឯងចាក់សោលបងទៅក៏ព្រះអង្គយាងទៅដល់មុខវិញដំបងនោះមកក្រាកបងអត់ចង់ឲ្យចូលក៏លំបាកគ្នាឯងទេព្រះសាសនាណាអត់មានអ្នកណាចាក់សោព្រះអង្គបានទេយើងមើលតែអាឡកៈយៈហ្នឹងក៏ដូចគ្នាដែរតែព្រះអង្គទៅដល់មុខទ្វារគ្នានឹងលំបាកឯងមកចាំមានអ្នកបើកទ្វារអញ្ចឹងចាំមិនចំណុចហ្នឹងយើងនឹកទៅហើយសំបីព្រះអង្គលើកចំហ៊ានណាដាក់ទៅភ្នំហ្នឹងភ្នំហ្នឹងប្រទៀបដាក់ប្របាទព្រះអង្គស្មាដល់ព្រះអង្គលើកជើងទៅមួយទៀតអាភ្នំស្រួយហ្នឹងក៏ស្មាដែរឲ្យស្មាប្របាទព្រះអង្គស្មាប្របាទព្រះអង្គដូចបាត់ជើងយើងឯងប្របាទព្រះអង្គស្មាដូចស្មាដូចបាត់ដៃអញ្ចឹងអត់មានកលះយើងក៏ហត់កណ្ដាលហ្នឹងប្របាទព្រះអង្គស្មាហ្នឹងម្រាមជើងព្រះអង្គហ្នឹងបួនហ្នឹងស្មាគ្នាយើងទៅថ្វាយយើងអញ្ចឹងយើងនេះជើងយើងជើងក៏មានកលះដែរណាជើងហ្នឹងកែក៏អោណាដល់កន្លែងហ្នឹងយើងមើលមើលអញ្ចឹងបានព្រះអធិកថាលោកបញ្យលណាតើតើនៅកន្លែងហ្នឹងបុគ្គលមិនគប្បីកំណត់ថាព្រះបាទដែលទ្រង់ឈានព្រះបាទហើយព្រោះក្នុងការដែលទ្រង់លើកព្រះបាទនោះឯងកំពូលភ្នំនោះមកចិត្តព្រះបាទទទួលហើយក្នុងការដែលព្រះសាស្តាទ្រង់ជាន់ហើយកំពូលភ្នំនោះក៏ប្រដិស្ថានក្នុងកន្លែងដែរយើងមើលភ្នំហ្នឹងដូចដើមវិញពេលព្រះអង្គជាន់ហ្នឹងសកទេវរាជទតឃើញព្រះសាស្តាហើយទ្រង់ព្រះតម្រិះថាព្រះសាស្តាទ្រង់នឹងចាំព្រះវស្សាត្រង់បណ្ឌុកម្ពុលសិលាឧបការៈនឹងមានដល់ពួកទេវតាច្រើនណោះតែការព្រះសាសស្តាចាំវស្សាក្នុងទីនោះទេវតាដតីមិនអាចបញ្ឈប់ដៃបានហើយមុនដុកម្ពុលសិលានេះបណ្ដោយ60យោជន៍តតឹង50យោជន៍កម្រាស់15យោជន៍ការព្រះសាស្តាប្រថាប់គង់ហើយក៏ខ្លាចជាទៅពេអញ្ចឹងក៏ព្រះអង្គគង់នៅនឹងស្មើទៀតញាតិព្រះធម៌យើងអាសិលានឹងស្មើតែមកនឹងតើព្រះអង្គចេញមកលេខស្មើយើងមើលមើលព្រះសាស្តាទ្រង់ជ្រាបអធិស្ឋានរបស់សកលទេវរាជទ្រង់បោះសង្គាដីរបស់ព្រះអង្គឲ្យគ្របថ្មហើយសកទ្រង់ព្រះតម្រិះថាព្រះសាស្តាទ្រង់បោះជ័យវរមកឲ្យគ្របថ្មទ្រង់នឹងប្រថាប់គង់ក្នុងទីបន្តិចបន្តួចដោយព្រះអង្គឯងព្រះសាស្តាទ្រង់ជ្រាបអធិស្ឋានរបស់សកលទេវរាជទើបប្រថាប់គង់វើបណ្ឌុកកម្ពុលសិលាខាងក្នុងភ្នត់ជ័យវរនោះឯងហាក់ដូចជាភិក្ខុដែលត្រទ្រង់សម្ពុទ្ធមហាពំសកលធ្វើតាំងទៀបទុកខាងក្នុងភ្នត់ជ័យវរដូច្នោះ
ខណៈនោះឯងមហាជនរកមើលព្រះសាស្តាក៏មិនឃើញការនោះហាក់ដូចជាព្រះច័ន្ទលិចនឹងដូចពេលព្រះអាទិត្យលិចមហាជនកន្ទក់កន្ទិញពោគាថាថាព្រះសាស្តាយាងទៅកាន់ភ្នំចិត្រកោដឬភ្នំកៃលៈភ្នំយុគន្ធរបានជាពួកយើងមិនឃើញនៅព្រះសម្មាសម្ពុទ្ធជាលោកចេថៈរសាយជាងនរៈពួកមួយមួយពួកទៀតយំរៀបរាប់ថាព្រះសាស្តាទ្រង់ត្រេកអរហើយក្នុងវិវេកទ្រង់នឹងទៅកាន់ដែនដីឬជនបទដីហើយទ្រង់ព្រោះទ្រង់ខ្មាស់ថាតថាគតធ្វើបរិហាបែបនេះដល់បរិស័ទបែបនេះឥឡូវនេះយើងទាំងឡាយមិនបានឃើញទ្រង់ដូច្នេះហើយពោគាថានេះថាព្រះសាស្តាជាអ្នកប្រាជ្ញទ្រង់ត្រេកអរក្នុងវិវេកវិវេកនឹងមាន3ហ្នឹងណាកាយវិវេកចិត្តវិវេកនឹងឧបតិវិវេកហ្នឹងណាហ្នឹងតែខ្ញុំចាំថ្ងៃមុនចាំអត់អស់ឧបតិវិវេកហ្នឹងស្ងប់គេថាមួយស្ងប់កាយហ្នឹងទៅកាន់ទីស្ងាត់ហ្នឹងណាចិត្តវិវេកហ្នឹងគឺបានឈានហ្នឹងស្ងប់ចិត្តមួយទៀតឧបតិវិវេកហ្នឹងស្ងប់ចាកកលេសហ្នឹងណាទ្រង់មិនត្រឡប់មកទៀតយើងទាំងឡាយមិនឃើញព្រះសម្មាសម្ពុទ្ធជាលោកចេថៈជាបុគ្គលប្រសើរជាងនរៈដូច្នេះជនទាំងនោះសួរព្រះមហាមុគ្គលានថាបបិទ្ធលោកម្ចាស់ព្រះសាស្តាយាងទៅទីណាលោកជ្រាបក៏បន្ទោចូលសួរអនុរុទ្ធចុះអញ្ចឹងព្រះមុគ្គលានក៏ដឹងដែរឲ្យសួរព្រះអនុរុទ្ធទៅដោយបំណងថាគុណរបស់សាវកដតីចូលប្រកាសដូច្នោះមានន័យថាព្រះអង្គព្រះមុគ្គលានក៏ដឹងព្រះអនុរុទ្ធក៏ដឹងដែរហ្នឹងជនទាំងនោះសួរព្រះថេរៈយ៉ាងនេះថាបបិទ្ធលោកម្ចាស់ព្រះសាស្តាយាងទៅទីណាព្រះអនុរុទ្ធតបថាទ្រង់យាងទៅចាំវស្សាត្រង់ពុនឌុកកំពលសិលាក្នុងឋានតាវតឹងហើយទ្រង់សំដែងអភិធម្ម3:10ដល់ព្រះពុទ្ធមេតាមហាជនពោថាបបិទ្ធលោកម្ចាស់ទ្រង់នឹងយាងមកក្នុងកាលណាព្រះអនុរុទ្ធពោថាទ្រង់សំដែងអភិធម្ម3:10អស់កាល3ខែហើយទ្រង់នឹងយាងមកក្នុងថ្ងៃមហាបវរណាមានន័យថាថ្ងៃចេញវស្សាញាតិធម៌យើងអញ្ចឹងបរិស័ទហ្នឹងថាបើអត់ឃើញព្រះអង្គអត់ទៅទេញាតិធម៌យើងអញ្ចឹងបរិស័ទ36យោជន៍ហ្នឹងអត់ទៅផ្ទះទេចាំព្រះអង្គនៅហ្នឹងចាំព្រះអង្គចុះមកវិញញាតិធម៌យើងមើលគេជ្រះថ្លាណាយើងមិនមិនសុំទៅផ្ទះមុនហើយហ្នឹងចាំមើលព្រះអង្គចុះមកចាំខ្ញុំទៅទទួលមែនទេមែនដល់បរិស័ទ36យោជន៍ហ្នឹងអត់ទៅផ្ទះហើយមានលោកសិទ្ធិមួយនោះចូលលណៈអនាថាបិណ្ឌកសិទ្ធិដែលលោកចង់ធ្វើយមកបរិហានោះលោកអ្នកមានលោកទំនុកបំរុងបរិស័ទហ្នឹង3ខែយើងមើលឲ្យបរិស័ទហ្នឹង3ខែអត់ទៅណាបាច់ទេហើយចាំទទួលព្រះអង្គវិញហ្នឹងទំនុកបំរុងគេយើងមើលចូលលបិណ្ឌកសិទ្ធិហ្នឹងយើងមើលហ្នឹងបានចាំមើលភាកបតរយើងចាំមើលព្រះអង្គទៅសំដែងអភិធម្ម3ខែហ្នឹងគឺសម្រេច80កោដហ្នឹងណាសម្រេច80កោដទៅពេលហ្នឹងយើងមើលម្ដងម្ដងសរកោដ
អត់មានមុខយើងមុខយើងនេះមុខរឹងមើលតែនិយាយទៅថាយើងមុខយើងនេះមុខរឹងមែនហើយបើផៃណយចឹងណាអញ្ចឹងបានថាបុគ្គលប្រដៅងាយណាមកពីយើងនឹងប្រដៅអត់ងាយយើងនិយាយទៅថាយើងអ្នកប្រដៅងាយគេទៅអស់ហើយចឹងណានៅតែអ្នកអត់ប្រដៅងាយឯងបងចន្ទនេះបើកូនសួរថាងអ្នកម្ដាយលោកគ្រូប្រដៅអ្នកម្ដាយនឹងស្រួលអត់អត់ទេគ្រូម៉ែនឹងអ្នកប្រដៅពិបាកអញ្ចឹងកម្មពៀពេលប្រដៅកូនកូនពិបាកដែរបងចន្ទនេះបើកូនលោកគ្រូប្រដៅងាយបងប្រដៅងាយកូនបងនឹងប្រដៅងាយគ្រីហើយអញ្ចឹងបានយើងពិបាកនិយាយកូនក៏មិនទោះណាមកពីលោកគ្រូនិយាយយើងមិនស្អីស្ដាប់លោកគ្រូដែរណាយើងនឹងសប្ដាយពិបាកដែរយើងមែនអត់ឥឡូវយើងប្រដៅងាយទាំងអស់គ្នាណាមើលតែងាយណាស់នឹងហ่ะងាយលោកគ្រូងាយហើយងាយណាស់ងាយចិត្តបានអ្នកផលហើយយើងអញ្ចឹងយើងចាំភាកបន្តចុះហ្នឹងណាចុងក្រោយសូមអនុមោទនីចាំភាកបន្តចាំមើល3ខែទៀតញាតិធម៌យើងឥឡូវចូលភាសាព្រះអង្គចេញភាសាមកវិញណាចូលពិឋានតាវត្តឹងនិមិត្តតែថាចដៅ3ហ្នឹងហើយបើកលោកហ្នឹងឲ្យទេវតាឃើញមនុស្សមនុស្សឃើញទេវតាមនុស្សឃើញមនុស្ស3ខែទៀតចាំស្ដាប់ទៀតចាំមើលចុងទៅភាកបន្តយើងយើងអស់ម៉ោងបាត់ហើយញាតិធម៌យើងចប់បាត់ហើយមានអីទៀតជ្រាបចូលលោកគ្រូក្នុងសុផៅយើងចិត្តតានឹងអត់មានបត់លោកឧទេសមិញអត់មានទេអត់មានទេមើលបីដកខ្លួនឯងលោកគ្រូប្រាប់បីដកមិញហ្នឹងណាខ្ញុំអញ្ចឹងបមិានទថាបីយើដងកអស់ម៉ោងហើយយើងអស់ម៉ោងចូលមេរៀនយើងហើយនៅចុងក្រោយហ្នឹងហ្នឹងណាអញ្ចឹងមិនចង់សួរញាតិធម៌យើងថ្ងៃហ្នឹងមានបានអញ្ចឹងយើងមានអីសួរយើងសួរបន្តិចសិនណាថ្ងៃហ្នឹងមានបានបដិបត្តិបូជាអមិសបូជាអត់ហ្នឹងថ្ងៃនេះសិលបានដល់ព្រោះហ្នឹងហើយអញ្ចឹងយើងមានអីសួរមានអីឆ្ងល់អីហ្នឹងយើងមើលឥឡូវបានជាថ្លាប៉ុណ្ណឹងលោកគ្រូដឹងហើយយើងមិនអត់ចប់ទៅ2ម៉ោងទេយើងបន្តយើងលោកគ្រូឡើង2ម៉ោងទេអត់ដល់ស្រែសូត្រនឹងចប់ផងនៅភាពបន្តទៀតយើងចាំមើល3ខែភាពបន្តឲ្យចប់ឆ្នាំក្រោយចាំយើងតាក់ទងនៃសក្តិបន្តផ្សេងទៀតហ្នឹងណាលោកគ្រូគិតថា1ម៉ោងណាកាលដាក់តែ1ម៉ោងទេចូលមេរៀន1ម៉ោងឥឡូវអស់ម៉ោងបានហើយ2ម៉ោងពេញអញ្ចឹងអបងហើយងាមមានអីសួរយើងសួរបន្តិចអាហ្នឹងណាចាជម្រាបលោកគ្រូលោកគ្រូធម្មញាតិអ្នកនេះលោកគ្រូជួយពន្យល់ឡើងឡើងបរិហាមួយគ្រូខ្ញុំអត់ទៅយកឆ្កក់យល់អាហ្នឹងทำไมทำไมบอกពាក្យថាបរិហាចាំប៉ះដហានឹងក៏សំដាយរត់តាបងសម្លៃរត់អស់ចាអរគុណចាលោកគ្រូសំដាយប៉ះដហានឹងក៏សំដាយរត់ពេលហ្នឹងឃើញបងសំដាយរត់ភ្នែកមួយចេញភ្លឺភ្នែកមួយចេញទឹកហ្នឹងសំដាយរត់តាប៉ុន្តែព្រះអង្គសរសើរញាតិធម៌យើងតេតងនឹងប៉ះដហានឹងមាន3ទី1ហ្នឹងគឺសំដែងរិទ្ធដោយបដិហាមិញអញ្ចឹងយកមកកាត់បដិហាអញ្ចឹងណាដែលតកតងសំដែងរិទ្ធ1ហ្នឹងណាមួយទៀតទេសនាបដិហាសំបីលោកគ្រូសំដែងធម៌ហ្នឹងក៏ដោយបដិហាដែលភាពអស្ចារ្យអញ្ចឹងបានតកតងនឹងការសំដែងរិទ្ធហ្នឹងមិនអាចបដូរទិដ្ឋិមនុស្សឲ្យយល់ត្រូវបានទេមានតែទេសនាបដិហានេះទេញាតិធម៌យើងធ្លាប់អសធម៌មកត្រឡប់មកសធម៌ធ្លាប់យល់ខុស
យល់ត្រូវវិញធ្លាប់សម្លាប់សត្វវាចាកការសម្លាប់សត្វវិញអញ្ចឹងព្រះអង្គសរសើរទេសនាបរិហារហើយមួយទៀតអនុសាសនីបរិហារមានន័យថាការប្រទានអាវាតរឿយរឿយរបស់ព្រះអង្គណាជាបរិហារដែរនៅក្នុងន័យអញ្ចឹងអញ្ចឹងយើងលោកគ្រូមានបរិហារដែរណាញាតិបេតោយើងលោកគ្រូទេសនាបរិហារញាតិបេតោយើងមានអានឹងមួយដែរហ្នឹងណាសាវកព្រះអង្គសម្ដែងធម៌ដោយបរិហារមិនមែនអត់បរិហារទេយ៉ាងខ្លាំងហ្នឹងលោកគ្រូតើស្រាប់ឮយាយយាយគាត់និយាយថាខ្ញុំជាប់បដិហា3ខែចូលភាសា3ខបដែិហានឹងមានតកតងបោសុតបោសុតនឹងក៏មានដែរហ្នឹងណាមានឈ្មោះដែរហ្នឹងណានឹងបោសុតក៏មានដែរចាំមើលយានបោសុតទៀតហ្នឹងអាហ្នឹងឈ្មោះបោសុតដែរហ្នឹងណាតើអ្នកមីងបុលផាន់មានអីសួរដែរជាជំនួសលោកគ្រូខ្ញុំចង់សួរកន្លែងថាតើព្រះអភិធម្មហ្នឹងព្រះសូត្រតែងជានេះរិញរបស់ព្រះសម្មាសម្ពុទ្ធទាំងអស់ហ្នឹងលោកគ្រូហ្នឹងហើយជារបស់ព្រះអង្គហើយចាឲ្យទៅខ្ញុំអត់យល់កន្លែងថាដូចជាវេទនាអីអញ្ចឹងនៅក្នុងព្រះអភិធម្មផ្សេងនៅក្នុងព្រះសូត្រផ្សេងអញ្ចឹងលោកគ្រូតើតោងនឹងនៃប្រសពផ្សេងហ្នឹងហើយអញ្ចឹងយើងកុំយកមកអញ្ញែអញ្ញែអញ្ចេះយើងនឹងកន្លែងនេះលោកគ្រូកំពុងស្រាវជ្រាវដែរហ្នឹងណាតើតោងនៃអភិធម្មក៏ព្រះអង្គមិនសម្ដែងវេទនាអញ្ចឹងដែរយើងទៅមើល7កាពីហ្នឹងហើយហ្នឹងណាតើតោងនឹងជាប្រសពនៃប្រសពព្រះវិន័យព្រះអភិធម្មព្រះអង្គសម្ដែងមួយទៀតយើងត្រូវចែកថាតើតោងនឹង9បរិឆេទគឺព្រះអនុរុទ្ធាចារ្យអ្នករៀបរៀងអានោះផ្សេងពី3ដកទៀតផ្សេងពី3ដកទាំង3ហ្នឹងទៀតណាអញ្ចឹងបានចេះវេទនាមានក្នុងចិត្តប្រមាណដួងហ្នឹងបានចេញមកអាហ្នឹងហើយហ្នឹងគម្ពីរអភិធម្មហ្នឹង9បរិឆេទទៀតនិយាយចេះគុំនិយាយថាគម្ពីរអភិធម្មគម្ពីរអភិធម្មគឺផ្សេងហ្នឹងណាដែលព្រះវិន័យប្រសូតនិងព្រះអភិធម្មរបស់ព្រះអង្គសម្ដែងនៅឋានហ្នឹងប៉ុន្តែព្រះអនុរុទ្ធាចារ្យលោកធ្វើ9បរិឆេទហ្នឹងដើម្បីជាគ្រឹះទៅរៀនអាធំហ្នឹងហ្នឹងណាហ្នឹងក៏យើងគួរយល់កន្លែងហ្នឹងដែរហ្នឹងណាចាអរគុណលោកគ្រូអញ្ចឹងវាផ្សេងគ្នាហ្នឹងណាអញ្ចឹងបានយើងប្រសូតប្រសូតឃើញសួររៀនដល់អភិធម្មវារៀនណានេះប្រថុយយើងកន្លែងហ្នឹងអញ្ចឹងយើងបានបូជាផ្កាអីបដិបត្តិបូជាខ្លះណាបានធ្វើអមិសទានអញ្ចឹងវាអស់មកយើងទេហើយនឹងបានបូជាផ្កាចំពោះព្រះសម្មាសម្ពុទ្ធលោកគ្រូណាបានបូជាផ្កាបូជាផ្កាឲ្យដែរណាអូរូបផ្កាឈូកអត់បានបានតែផ្កាចន្ទធូលោកគ្រូអត់មានផ្កាឈូកសោះវាមានអត់ល្អអញ្ខ្ញុចឹំងបានផ្កាម្លិះលោកគ្រូខ្ញុំតាបមានម្លផ្ិកះាពម្េលលិះបូតាជមាលោនឹកងចិត្តមានពោហ្នឹងពោម៉េចហ្នឹងណាលោកគ្រូរៀនកាលមុនភ្លេចអស់ហើយមើលទៅលោកតាលោកគ្រូប៉ុន្តែបូជាដើម្បីដឹងគុណអរគុណព្រះសម្មាសម្ពុទ្ធដែលទុកមេរៀនមកអបាយយើងហ្នឹងណាយើងមើល
យើងយើងពោបបពិតព្រះអង្គដ៏ចម្រើនពាក្យនេះខ្ញុំបានស្ដាប់មកយ៉ាងនេះពាក្យនេះខ្ញុំបានស្ដាប់មកយ៉ាងនេះបុគ្គលឲ្យរបស់ជាទីគាប់ចិត្តរមែងបានរបស់ជាទីគាប់ចិត្តមកវិញហ្នឹងណាបបិទ្ធព្រះអង្គដ៏ចម្រើនការឈូកផ្កាម្លិះការអីក៏ផ្កាទៅហ្នឹងហ្នឹងជាទីគាប់ចិត្តរបស់ខ្ញុំព្រះអង្គបបិទ្ធព្រះអង្គដ៏ចម្រើនយើងខ្ញុំទាំងឡាយសូមបូជានៅផ្កាឈូកឬក៏ផ្កាម្លិះហ្នឹងដែលជាទីគាប់ចិត្តនេះចំពោះព្រះដ៏មានពភៈបបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះដ៏មានពភៈទ្រង់ទទួលនៅផ្កាឈូកឬក៏ផ្កាម្លិះហ្នឹងជាដើមហ្នឹងដែលជាទីគាប់ចិត្តរបស់ខ្ញុំហ្នឹងព្រោះការទទួលនឹងបានជាប្រយោជន៍និងសេចក្តីសុខដល់ខ្ញុំទាំងឡាយអស់កាលយូរអង្វែងអញ្ចឹងការទទួលរបស់ព្រះអង្គហ្នឹងណាយើងមើលអញ្ចឹងអ្នកបានបូជាផ្កាឈូកឯងវាធរយើងស្ដាប់សូត្រមួយអ្នកបានបូជាផ្កាឈូកឯងមើលមើលលោកគ្រូមើលសូត្រហ្នឹងតិចមកហ្នឹងដាក់ផ្កាឈូកមកសូត្រហ្នឹងលើកទឹកចិត្តអ្នកបានបូជាផ្កាតិចយប់ហ្នឹងឯងអបដិបត្តិបូជាបានបានហ្នឹងមកទៅទិញផ្កាឈូកឯងវាយប់ហ្នឹងឯងវាផុតហើយមិនបាច់ទេហួរហ្នឹងចឹងស្ដាប់សូត្រហ្នឹងតិចហ្នឹងណាបូជាកម្រងផ្កាម្លិះនៅក្នុងបិដកអធិកថាលេខ61ហ្នឹងណាទំព័រ51ដល់52ហ្នឹងណាកាលនោះខ្ញុំជាអ្នកក្រងផ្កានៅក្នុងក្រុងហង្សវតីបានចុះទៅក្នុងស្រះឈូកហើយកាច់ផ្កាឈូកព្រះចិនស្រីព្រះនាមបទមុទ្ទរៈទ្រង់ដល់នៅក្រោយនៃធរទាំងពួងមួយអនើដល់ប្រខីណាស្រប100,000អង្គជាអ្នកមានចិត្តស្ងប់រងាប់ប្រកបដោយតាតិគុណមានសន្តានស្អាតបានអភិញ្ញា6និងមានឈានទ្រង់ជាបុរសដ៏ខ្ពង់ខ្ពស់ទ្រង់ស្វែងរកសេចក្តីចម្រើនដល់ខ្ញុំបានធ្វើពុតដំណើរមករកខ្ញុំកាលនោះខ្ញុំបានឃើញព្រះសម្យភូលោកជានាយកជាទេវតាក្រៃលែងជាទេវតាទើបកាច់ផ្កាឈូកត្រង់តោងបោះឡើងទៅនីអាកាសអញ្ចឹងគាត់បោះឯញាបធរយើងព្រោះលោកនិមន្តតាមអាកាសបោះទៅលើអាកាសយើងមើលខ្ញុំប្រកាសថាបបិទ្ធព្រះអង្គជាអ្នកប្រាជ្ញបើព្រះអង្គជាព្រះពុទ្ធជាចម្បងក្នុងលោកប្រសើរជាងពួកនរៈជនមែនសូមថ្វាយសូមផ្កាឈូកទាំងនោះអន្តែតទៅឯងសូមផ្កាឈូកទាំងនោះបាំងពីលើព្រះសេរសៈរបស់ព្រះអង្គចុះបោះផ្កាឈូកឲ្យផ្កាឈូកអន្តែតឡើងលើព្រះសេរសៈព្រះអង្គណាព្រះសម្ពុទ្ធទ្រង់មានព្យាយាមធំជាចម្បងក្នុងលោកប្រសើរជាងពួកនរៈជនទ្រង់អធិដ្ឋានហើយផ្កាឈូកទាំងនោះក៏បាំងពីលើព្រះសេសៈនៃព្រះអង្គមានពុទ្ធានុភាពដោយកុសលកម្មដែលខ្ញុំបានធ្វើនោះផងដោយការតាំងចេតនានោះផងលុះខ្ញុំលះរាងកាយរបស់មនុស្សហើយក៏បានទៅកើតក្នុងឋានតោវតឹងវិមានដែលពុញ្ញកម្មតតែងល្អហើយសម្រាប់ខ្ញុំក្នុងឋានតោវតឹងនោះគេហៅថាសត្តបត្តកៈ
មានកម្ពស់60យោជន៍យើងមើលវិមានគេសិតថា60យោជន៍ញ៉ែតថ្វាយយើងផ្ទះយើងប្រមាណណាមួយយោជន៍6 10គីឡូដីផ្ទះគេសិតថាវិមានគេ60យោជន៍យើងមើល16គីឡូដី60ដងវិមានគេចឹងបានថាលោកគ្រូថាយើងនេះអូក្បឿងនឹងបានមកក្បឿងឋានលើមានទំហំ30យោជន៍ខ្ញុំកើតជាព្រះឥន្ទសោយរាជទេវរាជអស់1000ដងគាត់នឹងផ្កាឈូកមកតងធ្វើព្រះឥន្ទ1000ដងយាបថ្វាយយើងយើងមើលកើតជាស្ដេចចក្រពត្តិ75ដងខ្ញុំបានសោយប្រទេសរាជដ៏ធំទូលាយរាប់1អសង្ខ័យកັບ1អសង្ខ័យកັບផ្កាឈូកមកតងយាបថ្វាយយើងហើយយាបថ្វាយយើងដាក់ម៉ានតងដែរមើលទៅផលយើងមិនធម្មតាឲ្យជ្រះថ្លានៅព្រះអង្គមែនស្ដាប់សូត្រមញ្ញហើយណាយើងកាត់មើលជាស្ដេចចក្រពត្តិហើយស្រីស្រីអន់ចិត្តទៀតហើយព្រោះគេបានស្ដេចចក្រពត្តិខ្ញុំមិនដឹងបានស្អីទេនោះអញ្ចឹងបានមហាស្រីស្ដេចចក្រពត្តិហ្នឹងទៅហ្នឹងមែនឬមិនមែនហ្នឹងកុំឆឹងទៅស្ដេចចក្រពត្តិដែរយើងមើលឲ្យសោយរាជក្នុងកັບប្រទេសរាជដ៏ធំទូលាយមួយមួយគេថាមួយអសង្ខ័យកັບមានន័យថាការជាស្ដេចប្រទេសមួយមួយដោយប្រទេសកម្ពុជាយើងគឺមានស្ដេចណាគ្រប់គ្រងណាមួយអសង្ខ័យជាតិមួយអសង្ខ័យកັບខ្ញុំសោយនៅកុសលកម្មរបស់ខ្លួនដែលខ្លួនធ្វើទុកល្អហើយក្នុងកាលមុនខ្ញុំសោយសម្បត្តិទាំងឡាយដោយការថ្វាយនៅការឈូកមួយនោះឯងទាំងបានធ្វើឲ្យជាក់ច្បាស់នៅធម៌របស់ព្រះដ៏មានពភៈព្រះនាមគោតមទៅសម្ដែងពេលព្រះអង្គនឹងកលេសទាំងឡាយខ្ញុំបានដុតបំផ្លាញអស់ហើយភពទាំងឡាយខ្ញុំបានគាស់រំលើងអស់ហើយខ្ញុំជាអ្នកមិនមានអសវៈដោយដំរីផ្ដាច់ខ្សែទន្ធីងដូច្នោះឯងក្នុងកັບទី147កັບនេះព្រោះហេតុដែលខ្ញុំបានបូជាផ្កាខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃការឈូក1បដិសម្បទា4វិមុខ8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាក់ច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធក៏ខ្ញុំក៏បានប្រតិបត្តិហើយបានឮថាព្រះខេតបតុមេយៈថេមានអាយុបានសម្ដែងនៅគាថាទាំងនេះដោយប្រការដូច្នេះចុងក្រោយសូមអនុមោទនីអញ្ចឹងមើលអ្នកអត់បានបូជាផ្កាឲ្យសូមជួយចំបងទៅទិញផ្កាទាំងយប់ឡើយសោកសាយណាកុំអំផមបូជាលោកគ្រូប្រាប់តើផឹកខ្ញុំបានបូជាផ្កាម្លិះលោកគ្រូកំរងផ្កាគួងគួងផ្កាលោកគ្រូគួងផ្កាអញ្ចឹងញាបធរយើងក្នុង100,000ក្នុង100,000អំពីកັບនេះគាត់មិនដែលស្គាល់ទុគតិព្រោះបានបូជាផ្កាឈូកម្តងយើងមើលមើលយើងមើលយើងមើលយើងចាំ100,000កັບទៀតចាំត្រាស់ដឹងអីមិនហ្នឹងហ่ะយើងមើលយើងផលផ្កាឈូកម្តងមិនសិនតែ100,000កັບហើយចាំ100,000កັບទៀតចាំត្រាស់ដឹងមិនអាចទេយូហ្នឹងយូមិនយូយើងបន្តយើងយូហ្នឹងយូគ្រូយូមិនចាប់បាច់ដល់100,000កັບទេញាបធរយើងឡើងលើព្រហ្មយានយើងហ่ะអូគឺសតប្រធានឡើងលើព្រហ្មយានហ្នឹងក្នុងពេលឥឡូវនេះតែម្ដងទៅ
ហើយយើងនឹងគិតទៅទៅឥឡូវឡើងព្រមយានសតិប្រធានយើងឃើញដែរនេះហើយចាំម្សៅកាប់ទៀតចាំយកមគ្គផលហើយឡើងឥឡូវទៅនិព្វានហ្មងគិតមើលហើយហ៊ានមិនហ៊ានហើយចាំចាំម្សៅកាប់ទៀតហើយយើងមើលសុំបីតបានអញ្ចឹងហើយសួរទៀងអត់អត់ទៀងទេណាលេចធ្លោលេចធ្លោលេចទ្រពផ្លងនៅរូបបាទពុជាលីឥឡូវមិនឡើងព្រមវិញ្ញាណទៅនិព្វានទៅហើយវាមិនធូរមែនឬមិនមែនអញ្ចឹងបានយើងឡើងព្រមវិញ្ញាណនេះវាត្រូវហើយយើងធ្វើទីពឹងទៅបន្ទាត់រួចចាក់ពុតទុកហ្នឹងយ៉ាងហ្នឹងណាអញ្ចឹងបានចំណុចនេះយើងគួរជ្រះថ្លាអញ្ចឹងប៉ុណ្ណឹងចោះហ្នឹងឯងចុងក្រោយសូមអនុមោទនីអញ្ចឹងសូត្រហ្នឹងប៉ុណ្ណឹងឯងចាំយើងមកចូលមេរៀនឯងយើងអស់មកមេរៀនឯងហ្នឹងឯងយើងបានស្ដាប់សូត្រនេះក៏យើងមិនដែលបានស្ដាប់ដែរញាតិព្រះធម៌យើងប្រុសអត់ហ្នឹងអ្នកណាស្ដាប់លើកទី1ខ្លះហ្នឹងណាធម៌យើងពិលើកចិទត្ីរធ្លាខ្ញប់ុំធ្លលើាប់កទបីាន1លោកគ្រូដធ្ែលលាប់ស្បាដនាប់ខ្ញុំខ្លះខ្លះខ្លាំងអញ្ចឹងលោកគ្រូខ្ញពុេំញលើកទីតូ1លោកតូគ្រូអញ្ចឹងគ្រូខ្ញុំយើងអភ័ព្វទៅណាសំបីអាកម្មវិធីព្រះអង្គក៏មិនដឹងរឿងព្រះអង្គដែរហ្នឹងហើយចេតពោហើយហ្នឹងអញ្ចឹងយើងរៀនទៅយើងបានដឹងធម៌ព្រះអង្គមែនគេពិធីបុណ្យអីច្បាស់ធម៌ហ្នឹងបងមែនឬមិនមែនបងផៃណ້ອຍព្រោះបងអូបងអាចបងផៃណ້ອຍឆ្ងល់នឹងឆ្ងល់កន្លែងណាខ្លះវិញអញ្ចឹងមែនហ្នឹងចើណាចាំទៅមើលខ្លួនអាយហ្នឹងញាតិព្រះធម៌យើងមើលបន្ថែមទៀតចឹងបាននៅក្នុងនាមយើងជាសាវកហ្នឹងត្រូវយល់អញ្ចឹងទៅដល់យើងចង់បរៀនកូនចៅបយលកូនចៅបយលតាមហ្នឹងអត់ខុសទេអត់ល្អៀងទេហើយបើយើងបយលអញ្ចឹងមកខ្ញុំបាទនឹកឃើញត្រង់ព្រះអង្គជ្រះថ្លាព្រះអង្គគុណព្រះអង្គមួយមួយនឹងជ្រះថ្លានឹងមិនដឹងអញ្ចឹងមកខ្ញុំបាទជឿជាក់ដល់យើងសង្ស័យព្រះអង្គមិនដែលណាលើកមកចំហ៊ានណាបានដល់ត68សែនយោជន៍ទេហ្នឹងកាត់ទៀតសង្ស័យព្រះអង្គទៀតហ្នឹងយើងមើលមើលមែនមែនទេនោះយើងមើលព្រះអង្គភ្នែកចេញទឹកចេញភ្លើងអត់មែនអត់ទេនោះសង្ស័យចឹងគុំទៀតហ្នឹងមិនតែភាពអស្ចារ្យព្រះអង្គមានច្រើនណាស់ហ្នឹងច្រើនមែនតើចឹងបានយើងបានស្ដាប់តែជាទីច្រាក់ខ្លាឥឡូវចិត្តយើងនឹងក៏ស្ងប់ដែរអាហ្នឹងជាចិត្តប្រាសចារាគេអាយញាតិធម៌យើងចិត្តប្រាសចារាគេអាហ្នឹងហើយណាចឹងកំណត់ដឹងចិត្តហ្នឹងក៏មកពេលជ្រះថ្លាហ្នឹងចិត្តប្រាសចារាគេឃើញចិត្តហ្នឹងមិនទៀងជាទុក្ខមិនមែនខ្លួនចេញពីចិត្តហ្នឹងឃើញនោះមិនអាចមិនរបស់អាចទៅនិព្វានមកយល់ទេបានសេចក្តីជ្រះថ្លាហ្នឹងជាបាតយល់ទេប្រព្រឹត្តប្រុចហ្នឹងណាយើងចេះអញ្ចឹងយើងរៀនអីក៏ដោយក៏អាចទៅដែរយើងមានផ្លូវបត់យ៉ាងមិនយើងប្រឹងប្រែងរៀនធម៌ព្រះអង្គហ្នឹងណាគោក៏ព្យាយាមនាំធម៌ព្រះអង្គយកមកឲ្យយើងរៀនដែរហ្នឹងណាតើយើងកម្លាលាទោសបន្តិចទៅហ្នឹងណាតើលោកពូជាលេយើងមិនអោនចិត្តបន្តិចទៅហ្នឹងណាបាទសូមលោកគ្រូញាតិធម៌ទាំងអស់ទាំងអនចិត្តមកទោក្នុងការសិក្សានេះពុទ្ធេយោកាលីតោតោសោពុទ្ធោកម្មតោតាំងមេមង្ខមេយោកាលីតោតោសោធម្មោ
កាមតោតានិមិងសង្ឃេយោកាលិតោតោសាសង្ឃោកាមតោតានិមិងទុក្ខបត្តាចនិតទុក្ខង្ខយាបត្តាចនិភយាសោកបត្តាចនិសកោកំហោនទុសាពេបេបាននេណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុំសូមឲ្យជាសត្វបានសេចក្តីទុំទាំងដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅហងបតិទានគាថាយ៉ាងកេញជាកុសលង្កម្មង្កតតាពេញកិរិយាំមមកាយេអ្នកវាចាមេអ្នកសតិតាសេសុខតង្កតញ្ញេសតតង្កសញ្ញេណោភិខាយេចសតតង្កសញ្ញេណោបតិបញ្ញាផលំមិហំសតពេទិពីពេលវានតតេយេតੰកតੰសុវិតិតੰតੰណੰបញ្ញបលੰមញ្ញាយេចតតនិទាននន្តេទេវាបន្ទវានិវេតយងសัพពេលោតាមេយេសតតាជីវន្តានរហេតុកੰមនុញ្ញៈបុចនសัพពេលៈផន្តុមេមេទេតសੰមិទេព្រះសច្ចមុនីសੰពុទ្ធត្រង់ត្រាខੰណត្ថេសន្តិបរੰសុខੰពុំមានសេចក្តីសោកដល់អំពីសេចក្តីស្ងប់ស្ងាត់សូមអនុមោទនាអរគុណសាធុហើយជាចុងក្រោយនេះសូមអញ្ញាបធរនឹងរស់នៅបានយូរបានសិក្សានៅក្នុងពុទ្ធដីកាព្រះអធិកថានឹងហើយព្រះដ៏មានពុភៈបានត្រាស់ដឹងនៅធម៌ណាសូមឲ្យយើងគ្រប់គ្នាបានចំណែកនៃធម៌នោះគ្រប់គ្នាក្នុងការដ៏សមគួរហើយចុងក្រោយនេះខ្ញុំបករណាសូមនមស្ការលានិងសូមគោរពលាសូមអនុមោទនីសាធុសាធុដឹងញាបធរយើងណា